Alhamdulillahi Rabbil Alamin wassalatu wassalamu ala asyrafil anbiya'i wal mursalin nabiyyina Muhammad wa ala alihi wa sahbihi ajma'in amma ba' Assalamualaikum warahmatullahi ta'ala wabarakatuh Waalaikumsalam Bapak-bapak Islam dan perimbat nak tersana tenglai citi matrai sum thlap nokun jumbu Allah subhanahu wa ta'ala dan terung ban padal akah ឲ្យយើងបានជួបជុំគ្នានៅក្នុងរាត្រីនេះក្នុងកម្មវិធីផ្សាយផ្ទាល់របស់វេទិកាអប់រំអំពីឥស្លាមក្រោមប្រធានបទអ៊ីបាដាតសំខាន់សំខាន់នៅក្នុងខែរ៉ាម៉ាឌននៅក្នុងការផ្សាយផ្ទាល់របស់យើងខ្ញុំនៅក្នុងរាត្រីនេះយើងមានកិត្តិយសដែលបានការចូលរួមពីអ៊ុស្តាតហ្គាហ្សាលីប៊ីនសាឡេះចំណែកបញ្ហាសំខាន់សំខាន់ដែលយើងខ្ញុំទាំងពីរនាក់នឹងលើកយកមកធ្វើការបកស្រាយក៏ដូចជាពិភាក្សាដោយសង្ខេបនៅក្នុងរាត្រីនេះគឺផ្ដោតទៅលើពីបញ្ហាជាចម្បងទី1ស្ដីអំពីឧត្តមភាពនិងលក្ខណៈពិសេសនៃខែរ៉ាម៉ាឌនដែលនឹងបកស្រាយដោយសង្ខេបដោយអ៊ុស្តាតហ្គាហ្សាលីបិនសាឡេះចំណែកបញ្ហាទី2គឺពាក់ព័ន្ធអ៊ីបាដាតសំខាន់ៗនៅក្នុងខែរ៉ាម៉ាឌនដែលខ្ញុំនឹងព្យាយាមបកស្រាយដោយសង្ខេបដែរពាក់ព័ន្ធនឹងបញ្ហានេះជាពួកបងប្អូនដែលមានអ្វីចង់បន្ថែមចង់បញ្ជាក់បន្ថែមឬបកស្រាយបន្ថែមបងប្អូនអាចសរសេរនៅក្នុង comment ឬក៏បងប្អូនមួយចំនួនក៏មានសំណួរចង់សួរក៏អាចសរសេរនៅក្នុង comment ហើយនៅចុងម៉ោងបើសិនបើយើងខ្ញុំទៅពីរនាក់នៅមានពេលវេលាយើងខ្ញុំអាចអាននៅ comment ឬក៏ឆ្លើយនៅសំណួរចំពោះសំណួរណាដែលយើងខ្ញុំទៅពីរនាក់អាចឆ្លើយបានហើយបើសិនបើអត់មានម៉ោងសេសសល់នៅខាងចុងបើពេលវេលាវាអស់សូមអភ័យទោសទុកជាមុនអញ្ចឹងជាកិច្ចបន្តនៃកម្មវិធីរបស់យើងសូមគោរពអញ្ជើញឧស្តាតហ្គាហ្សាលីបិនសាឡេះដើម្បីបកស្រាយដោយសង្ខេបអំពីប្រធានបទមួយអំពីបញ្ហាមួយតកតងនឹងឧត្តមភាពនិងលក្ខណៈពិសេសនៃខែរ៉ាម៉ាឌនដែលបងប្អូនអ៊ីស្លាមយើងកំពុងតែទន្ទឹងរង់ចាំការមកដល់នៃខែរ៉ាម៉ាឌននៅក្នុងពេលដ៏ឆាប់ខាងមុខនេះសូមគោរពអញ្ជើញបរិយាតតផ្ដល់មេស្គូរ៉ាបិស្មិលឡាររ៉ហ្មានរ៉ហ៊ីមអលហាំឌុលីឡាហ៍អលហាំឌុលីឡាហ៍អលឡាឌីហ្វាដលអូកាតរ៉ាម៉ាឌនអាឡាហ្គៃរីហ៊ីមីនអលអាស្មានវ៉អានហ្សលហ្វីហ៊ីលកូរអានហ៊ូដាំវ៉បៃយីណាតមីនអលហ៊ូដាវ៉លហ្វូរកានវ៉ឈដអលឡាអ៊ីឡាហ៍អ៊ីឡាឡោះវ៉ះដូឡាឈរីកាឡាហ៍وأشهد أن محمدًا عبده ورسوله اللهم صل على محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់ខែរ៉ាម៉ាឌនដែលយើងកំពុងតែទន្ទឹងរង់ចាំជាង10ខែមកហើយនោះវានឹងចូលមកដល់ហើយវានឹងបានជួបយើងក្នុងពេលឆាប់ៗនេះដូច្នេះដើម្បីជាការរួមចំណែកក្នុងការណាសិហាត់ខ្លួនលិនក៏ដូចជាពុំមួយអ៊ីស្លាមលិនសូមលើកយកអំពីឧត្តមភាពនិងលក្ខណៈពិសេសពិសេសនៅក្នុងខែរ៉ាម៉ាឌនដើម្បីជាការដាស់តឿនរំលឹកសម្រាប់ខ្លួនឯងក៏ដូចជាពុំមួយអ៊ីស្លាមមុននឹងឈានចូលដល់ខែរ៉ាម៉ាឌនដែលជាខែដែលមានបរិក័តនិងរ៉ាហ្មាត់ពីអល់ឡោះស៊ូបហានវ៉ាតអាឡាតើតើនឹងឧត្តមភាពនៅក្នុងខែរ៉ាម៉ាឌនគឺទី1គឺអល់ឡោះស៊ុបហានវ៉ាតអាឡាមិនត្រឹមតែលើកដំកើងខែរ៉ាម៉ាឌនទេក៏ប៉ុន្តែអល់ឡោះជាម្ចាស់បានបញ្ចុះអល់កូរអានអល់កូរអានុលការីមដែលជាប្រភពនៃច្បាប់របស់សាសនាអ៊ីស្លាមនៅក្នុងខែរ៉ាម៉ាឌនផងដែរដូច្នេះយើងបង្ហាញឲ្យយើងឃើញថាខែរ៉ាម៉ាឌនជាខែមួយដែលល្អក្នុងចំណោមបណ្ដាខែទាំង12ហើយវាមាន
ការបញ្ចុះអល់កូរ៉ានដែលជាគម្ពីររបស់អល់ឡោះហ៊ូស៊ុបហានតាឡាចុងក្រោយដល់ពិសិដ្ឋបំផុតនៅក្នុងខែរ៉ាម៉ាឌនចឹងចំណុចនេះបង្ហាញឲ្យឃើញថាអធម្មភាពរបស់ខែរ៉ាម៉ាឌនគឺកាន់តែពិសេសកាន់តែល្អកាន់តែឧត្តមឧត្តមគ្មានអ្វីអាចប្រៀបធៀបបានអល់ឡោះហ៊ូស៊ុបហានតាឡាបានបញ្ជាក់ប្រាប់យើងទាំងអស់គ្នានៅក្នុងអល់កូរ៉ានថាអូស៊ូប៊ីលឡាហ៊មីនាសៃតានីរ៉ាជីមបិស្មិលឡាហ៍រ៉ហ្មានីរ៉ហ៊ីមشهر رمضان الذي أنزل فيه القرآن هدى للناس وبينات من الهدى والفرقان មានន័យថាខែរ៉ាម៉ាឌនគឺជាខែដែលគេបានបញ្ចុះគម្ពីរអល់កូរ៉ានហើយគម្ពីរអល់កូរ៉ាននេះគឺជាការចងអល់បង្ហាញសម្រាប់មនុស្សនិងការបង្ហាញអំពីភាពត្រចះត្រចង់និងផ្លូវដ៏ត្រង់ត្រូវរបស់អល់ឡោះស៊ុបហានតាឡាហើយគម្ពីរអល់កូរ៉ានក៏បានបែងចែករវាងខុសនិងត្រូវទៅតាមអ្វីដែលអល់ឡោះជាម្ចាស់ទ្រង់ចង់បាននៅក្នុងបន្ទូលមួយទៀតអល់ឡោះជាម្ចាស់ក៏បានបញ្ជាក់ផងដែរជុំវិញបញ្ហាការបញ្ចុះអល់កូរ៉ាននៅក្នុងខែរ៉ាម៉ាឌននេះដូចជាបន្ទូលរបស់អល់ឡោះជាម្ចាស់នៅក្នុងសូរ៉ាអល់កដាថាបិស្មិលឡាហ៍រ៉ហ្មានីរ៉ហ៊ីមអ៊ីនណាអានซัลណាហូហ្វីឡៃឡាទិលកដរីមានន័យថាយើងគឺអល់ឡោះជាម្ចាស់យើងជាការពិតណាស់យើងជាម្ចាស់ជាអល់ឡោះបានបញ្ចុះគម្ពីរអល់កូរ៉ាននេះនៅក្នុងយប់ឡៃឡាទុលកដរដូច្នេះយើងទៅតាមអាយាកូរ៉ាននេះបង្ហាញប្រាប់យើងថាឡៃឡាទុលកដរគឺជាវាកើតមាននៅក្នុងខែរ៉ាម៉ាឌនអញ្ចឹងមានន័យថាកូរ៉ាននេះគឺអល់ឡោះបានបញ្ចុះនៅក្នុងខែរ៉ាម៉ាឌនជុំវិញការបញ្ចុះអល់កូរ៉ាននេះគឺឧលាម៉ាបានបកស្រាយថាអល់ឡោះជាម្ចាស់បានបញ្ចុះកូរ៉ាននេះទាំងដុំមកវិលឡូហុលម៉ហ្វូសមកបៃតុលអ៊ីស៊ីមានន័យថាមេឃផែនដីដែលយើងមើលឃើញនេះគឺមកទាំងដុំពីលើមកទាំងអស់ប៉ុន្តែពីមេឃផែនដីចុះមកលើនបីយើងមូហាម៉ាត់សាសឡាមទៅតាមកលតិស័កទៅតាមបទបញ្ជារបស់អល់ឡោះដែលអល់ឡោះបានឲ្យបញ្ជាតាមយីប្រអេលឲ្យបញ្ចុះទៅតាមដំណាក់កាលដំណាក់កាលរហូតដល់រយៈពេល23ឆ្នាំនៃដំណើរជារ៉ាសូលរបស់នបីយើងមូហាម៉ាត់សាឡឡោះអាឡៃហ្សាឡាមតើទៅនឹងគម្ពីរអល់កូរ៉ានយើងដឹងហើយថាជាគម្ពីរដែលអល់ឡោះបានបង្ហាញអំពីអ្វីៗដែលបានកើតនៅពីអតីតកាលសម្រាប់នបីយើងឲ្យលោកដឹងអញ្ចឹងនៅក្នុងគម្ពីរអល់កូរ៉ាននេះគឺមានបញ្ជាក់អំពីប្រវត្តិនៃបណ្ដារ៉ាសូលមុនដែលនបីយើងមូហាម៉ាត់សាឡាមលោកមិនបានដឹងទេលុះត្រាតែអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់តាមរយៈគម្ពីរអល់កូរ៉ានហើយនៅក្នុងគម្ពីរអល់កូរ៉ានក៏បានបង្ហាញអំពីលក្ខណៈច្បាប់ផ្សេងៗដែលអល់ឡោះជាម្ចាស់បានដែលអល់ឡោះជាម្ចាស់បានបង្កប់ប្រើទៅលើរ៉ាសូលរបស់លោកគឺនបីយើងមូហាម៉ាត់សាឡាមហើយដែលយើងទាំងអស់គ្នាជាអុម្មាត់មូហាម៉ាត់ទៅតែប្រតិបត្តិតាមតម្លៃរបស់គម្ពីរអល់កូរ៉ាននេះគឺមានតម្លៃខ្ពស់ខ្ពស់ណាស់ដែលជាពិសេសសម្រាប់យើងទាំងអស់គ្នានៅក្នុងខែរ៉ាម៉ាឌននេះគឺទាមទារឲ្យយើងយកចិត្តទុកដាក់បំផុតចំពោះការសូត្រការស្វែងយល់អំពីអត្ថន័យរបស់គម្ពីរអល់កូរ៉ានផងដែរយើងសង្កេតឃើញថាបណ្ដាអ៊ូឡាម៉ារបស់យើងគឺពេលណាដែលចូលដល់ខែរ៉ាម៉ាឌនគឺលោកតែងតែយកចិត្តទុកដាក់បំផុតចំពោះការសូត្រអល់កូរ៉ានបង្រៀនឬក៏ស្វែងយល់ពីអត្ថន័យកូរ៉ានដោយឡែកមេរៀនផ្សេងៗដែលទាក់ទងនឹងបញ្ហាច្បាប់គឺតែងតែសម្រាប់តែយកចិត្តទុកដាក់ច្រើនគឺអល់កូរ៉ានដោយសារអល់ឡោះស៊ុបហានវតាឡាបានបញ្ជាក់នៅក្នុងភាពប្រសើររបស់អល់កូរ៉ានថាបិស្មិលឡាហ៍រ៉ហ្មានីរ៉ហ៊ីមអិនណាហាហ្សាលកូរ៉ាន
يهدي للتي هي أقوم ويبشر المؤمنين الذين يعملون الصالحات أن لهم أجرا كبيرا មានន័យថាជាការពិតណាស់អល់កូរ៉ាននេះគឺចង្អុលបង្ហាញទៅរកផ្លូវដ៏ត្រង់ត្រូវផ្លូវដែលអល់ឡោះស៊ុបហានវតាឡាចង់បានហើយជាការផ្ដល់ព័ត៌មានរីករាយផងដែរដល់អ្នកដែលមានជំនឿហើយដែលពួកគេបានសាងនៅអំពើល្អស្របតាមអ្វីដែលអល់ឡោះបង្កប់ប្រើហើយពួកគេនឹងទទួលបាននៅផលប្រយោជន៍ដ៏ធំធេងពីអល់ឡោះស៊ុបហានតាឡាចឹងតាមរយៈអល់កូរ៉ានគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាជាការរុញច្រានបុគ្គលដែលប្រកាន់យកនៅអល់កូរ៉ានទៅរកផ្លូវដ៏ត្រង់ត្រូវស្របតាមអ្វីដែលអល់ឡោះជាម្ចាស់បង្កប់ប្រែរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីសសាឡាមក៏បានបញ្ជាក់នៅក្នុងភាពឧត្តមរបស់អល់កូរ៉ានផងដែរថាខៃរុគុមមិនតអល់មអល់កូរ៉ានាវ៉ាអល់លមហូមានន័យថាជាការប្រសើរបំផុតសម្រាប់ពួកអ្នកគឺបុគ្គលណាហើយដែលបានរៀនសូត្រពីអល់កូរ៉ានហើយនឹងបន្តបង្រៀនអល់កូរ៉ាននេះទៅអ្នកដទៃបន្តទៅទៀតអញ្ចឹងទាំងអ្នករៀនទាំងអ្នកដែលបង្រៀនអល់កូរ៉ានគឺសុទ្ធតែអ្នកស្ថិតនៅក្នុងចង្កោមអ្នកដែលល្អប្រសើរតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហ៊ីសសាឡាមអល់កូរ៉ានមិនត្រឹមតែបង្កប់នៅច្បាប់ប៉ុណ្ណោះទេប៉ុន្តែអ្នកណាហើយដែលអានអល់កូរ៉ានសូត្រអល់កូរ៉ានសូម្បីតែមួយអក្សរក៏បានផលប៉ះឡាច្រើនអញ្ចឹងមួយអក្សរមួយអក្សរនេះគឺបានផលប៉ះឡាច្រើនចុះទម្រាំតែច្រើនទូអក្សរដូច្នេះហើយបានជាច្បាប់សាសនាអ៊ីស្លាមជំរុញឲ្យយើងប្រឹងប្រែងសូត្រអល់កូរ៉ានដើម្បីឲ្យទទួលបានផលជាពិសេសគឺនៅក្នុងខែរ៉ាម៉ាឌនដែលជាខែដ៏ល្អឥតខ្ចោះនេះនៅពីយើងមូហាម៉ាឌុនសល្លឡាមលោកបានមានប្រសាសន៍តេតងនឹងផលបុណ្យដែលទទួលបានពីការសូត្រគម្ពីរអល់កូរ៉ានថាមិនករអាហរហ្វានមីនគីតាប៊ីឡាហ៍ហ្វាលហូប៊ីហាសនាវ៉ាល់ហាសនាទូប៊ីអស្រីអំសាលីហាឡាអាកូលូអាលីហ្វឡាមីមហរហ្វុនវ៉ាឡាគិនអាលីហ្វុនហរហ្វុនវ៉ាមីមុនហរហ្វុនវ៉ាឡាមុនហរហ្វុនរ៉ោហូទីរមីស៊ីមានន័យថាបុគ្គលណាហើយដែលបានសូត្រនឹងការអានគម្ពីរអល់កូរ៉ានមួយរោះនៃគម្ពីរអល់កូរ៉ានមួយទួអក្សរនៃគម្ពីរអល់កូរ៉ានគឺបុគ្គលនោះនឹងទទួលបានផលប៉ះឡាផលបុណ្យមួយហើយផលបុណ្យមួយនេះវានឹងកើនទៅជា10មានតែស្ទួនបានរហូតដល់10នប៊ីលោកបានបន្តថាខ្ញុំមិននិយាយពាក្យថាអាលីហ្វឡាមីមជារោះមួយទេក៏ប៉ុន្តែអាលីហ្វុនហរហ្វុនអាលីហ្វគឺជាទួអក្សរមួយវ៉ាឡាមហរហ្វុនវ៉ាមីមហរហ្វុនមានន័យថាគាត់តាអាលីហ្វឡាមីម3តួអក្សរបើយើងគិតពីផលប៉ះឡាគឺបានរហូតដល់30ផលប៉ះឡាទៅហើយអញ្ចឹងប្រសិនបើយើងគិតថាគ្រាន់តែប៊ីស្មិលឡាហ៍រ៉ាហ្មានុរ៉ាហ៊ីមប្រមាណតួអក្សរគ្រាន់តែអលហាំរហូតដល់ចប់តើប្រមាណតួអក្សរអញ្ចឹងមានន័យថាផលបុណ្យសម្រាប់អ្នកដែលសូត្រអល់កូរ៉ានក្រណ្ដយើងគិតថាសូត្រនៅក្នុងសម្ពះយ៉ាងដែលជាកតាបកិច្ចមួយថ្ងៃមួយយប់យើងសូត្រប្រមាណដងគឺនៅសូរ៉ាហ្វាទីហាយើងបានផលប៉ះឡាច្រើនណាស់អញ្ចឹងបើសិនជាបុគ្គលម្នាក់ម្នាក់ព្យាយាមក្នុងការអានអល់កូរ៉ានបើបានយល់ពីអត្ថន័យទៅទៀតអានោះគឺកាន់តែល្អបំផុតដោយសារកាលណាយើងយល់អត្ថន័យគឺអារម្មណ៍របស់យើងគឺកាន់តែមានអារម្មណ៍ស្ងប់ហើយយើងចេះពិចារណានៅចិត្តក្រាប់ដែលអល់ឡោះជាម្ចាស់បានដាក់មក
អញ្ចឹងចំណុចនេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាការសូត្រអល់កុរអាននេះគឺនាំឲ្យយើងបានទទួលនៅអារម្មណ៍ស្ងប់ហើយមួយទៀតគឺវាមានចិត្តរបស់យើងគេហៅថាចិត្តរបស់យើងគឺមានលំនឹងផងដែរហើយអ្នកសូត្រអល់កុរអាននេះគឺទទួលបាននូវរសជាតិស្ងួយអីរសជាតិឆ្ងាញ់នៅក្នុងចិត្តដោយសារដឹងពីអត្តន័យដឹងពីបន្ទូលរបស់អល់ឡោះស៊ុបហានវ៉តអាឡានៅក្នុងភាពបដំក្នុងខែរ៉ាម៉ាឌនក្រៅពីគម្ពីរអល់កុរអានគឺអល់ឡោះស៊ុបហានវ៉តអាឡាឲ្យមានយប់ឡៃឡាទុលកដរដោយដែលយើងធ្លាប់ដឹងហើយថាឡៃឡាទុលកដរគឺជាយប់មួយប្រសិនបើបុគ្គលណាបានធ្វើអ៊ីបាដាតចំនៅម៉ោងឡៃឡាទុលកដរចុះគឺវាល្អជាង1000ខែសម្រាប់អ៊ីបាដាតនោះអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងសូរ៉ាអល់កដរដែលប្រាប់យើងទាំងអស់គ្នាដែលយើងតែងតែសូត្រជាប្រចាំគឺអល់ឡោះបានមានបន្ទូលថាបិស្មិលឡាហ៍រ៉ាហ្មានឡាហ៍រ៉ហ៊ីមអ៊ីនណាអានហ្សលណាហ៊ូហ្វីឡៃឡាទុលកដរវម៉ាអដ្រាកាម៉ាឡៃឡាទុលកដរឡៃឡាទុលកដរខ ير ុមមិនអាល់ហ្វីសះតានាហ្សលុលម៉ាឡាអ៊ីកាតវររូហ៊ហ្វីហាប៊ីអ៊ីឌិរ៉ាប់ប៊ីហ៊ីមមិនគុលលីអមសាឡាមុនហ៊ីយ៉ាហាត់តាម៉តលៃអ៊ីលហ្វៃរមានន័យថាពិតប្រាកដណាស់យើងបានបញ្ចុះអល់កុរអាននេះនៅក្នុងយប់ឡៃឡាទុលកដរអល់ឡោះដាក់ជាសំណួរថាអ្វីទៅដែលហៅថាឡៃឡាទុលកដរអញ្ចឹងអល់ឡោះបានឆ្លើយប្រាប់យើងថាឡៃឡាទុលកដរនេះគឺវាមានផលបុណ្យល្អជាង1000ខែហើយដែលពពួកមឡាអ៊ីកាត់ហើយនឹងយីប្រអ៊ីលក៏ត្រូវបានចុះមកលើមេឃនៃផែនដីទៅចុះមកលើទុនយ៉ានេះតាមបទបញ្ជាពីអ៊ីសនីរ៉ាប់ប៊ីហ៊ីមតាមបញ្ជារបស់អល់ឡោះជាម្ចាស់អញ្ចឹងចុះមកនេះគឺមកតាមបទបញ្ជារបស់អល់ឡោះហើយយប់ណាហើយដែលជួបនឹងយប់ឡៃឡាទុលកដរនេះគឺយប់នឹងប្រកបដោយសេចក្តីសុខផ្សេងផ្សានរហូតដល់វកទូហ្វាយ៉ាត់វិញអញ្ចឹងគឺយោងតាមអាយ៉ាត់នេះបង្ហាញប្រាប់យើងថាឧត្តមភាពសម្រាប់ខែរ៉ាម៉ាឌនដែលធំធេងផងដែរនោះគឺមានយប់ឡៃឡាទុលកដរដែលម្នាក់ម្នាក់ប្រឹងត្រូវប្រឹងប្រែងយប់ឡៃឡាទុលកដរនេះព្រោះនបីយើងមូហាំម៉ាឌុនសាឡាមក៏លោកបានប្រឹងប្រែងហើយលោកបានជំរុញឲ្យក្រុមគ្រួសាររបស់លោកគឺប្រឹងប្រែងនៅយប់គេហៅថា10យប់ចុងក្រោយនៃខែរ៉ាម៉ាឌនដើម្បីឲ្យជួបនៅយប់ឡៃឡាទុលកដរដែលល្អព្រោះដោយសារនប៊ីយើងបានបញ្ជាក់ថាអ៊ីលតមីស៊ូឡៃឡាទុលកដរីហ្វីលអាស្រីលអវ៉ាខីរមីនរ៉ាម៉ាឌនមានន័យថាចូលពួកអ្នកប្រឹងប្រែងធ្វើម៉េចឲ្យបានជួបឡៃឡាទុលកដរនៅក្នុង10យប់ចុងក្រោយនៃខែរ៉ាម៉ាឌនណាប៊ីរហូតដល់គេហៅថាបញ្ញាប្រពន្ធកូនរបស់គាត់ឲ្យធ្វើម៉េចបានប្រឹងប្រែងធ្វើអ៊ីបាដាតឲ្យបានច្រើនក្រែងលើជួបនឹងយប់ឡៃឡាទុលកដរនៅ10យប់ចុងក្រោយចឹងអ៊ូឡាម៉ាខ្លះមានការលើកឡើងថា10យប់ចុងក្រោយនេះគឺយប់សេះមានថាយប់21 23 25 27 29តែប៉ុន្តែក៏មានអ៊ូឡាម៉ាខ្លះលើកឡើងថាឲ្យតែ10យប់ចុងក្រោយនេះគឺជាយប់ដែលឡៃឡាទុលកដរអត់មានការកំណត់ទេអញ្ចឹងជារួមមកវិញថាតកតូននឹងបញ្ហាយប់ឡៃឡាទុលកដរនេះយើងប្រឹងប្រែងធ្វើអ៊ីបាដាតដូចជាសម្បិយ៉ាងសុណាតសូត្រគម្ពីរអល់កុរអានហ្ស៊ីគីរនេះឲ្យតែ10យប់ចុងក្រោយនេះប្រសិនមកអល់ឡោះក៏តកតកទៀតឲ្យយើងបានជួបអល់ហាំឌូលឡាហ៍គឺយើងបានប៉ះឡាល្អជាងរហូតដល់ល្អជាង1000ខែអញ្ចឹងប៉ះឡាវាច្រើនណាស់ឧត្តមភាពទី3តកតូននឹងខែរ៉ាម៉ាឌនគឺអល់ឡោះស៊ុបហានវ៉តអាឡាបានផ្ដល់ឱកាសឲ្យអ្នកដែលបួសនៅក្នុងខែរ៉ាម៉ាឌនឬក៏អ្នកដែលប្រឹងប្រែងសុំទោសពីអល់ឡោះស៊ុបហានវ៉តអាឡានៅក្នុងខែរ៉ាម៉ាឌននេះអល់ឡោះបានពរឲ្យពីព្រោះជាខែមួយដែលល្អហើយអល់ឡោះបើកទៅលាយដើម្បីទទួលយកនឹងការសុំទោស
នៅការដឹងខ្លួនខុសរបស់ខ្ញុំបម្រើរបស់អល់ឡោះអញ្ចឹងអល់ឡោះបានពូនឲ្យប៉ុន្តែផ្ទុយទៅវិញប្រសិនបើបុគ្គលនោះចូលដល់ខែរ៉ាម៉ាឌនពីដើមខែរហូតដល់ចុងខែហើយបែរទៅជាមិនសុំទោសពីអល់ឡោះមិនសុំសារភាពនៅកំហុសដែលខ្លួនបានធ្វើរហូតដល់ផុតខែរ៉ាម៉ាឌនអានេះគឺជាការខាតបង់មួយធ្ងន់ធ្ងរណាស់នៅពីយើងមូហាម៉ាឌុនសុសឡាមលោកបានបញ្ជាក់នៅក្នុងហាឌីសរបស់លោកមួយថារ៉ឃីម៉ាអានហ្វូរ៉ាជូលិនដខលអាឡៃហ៊ីរ៉ាម៉ាឌនស៊ុមមិនសាឡាខកបលអៃយូហ្វារ៉ាឡាហូរ៉វ៉ាទីរមីស៊ីមានន័យថាបុគ្គលម្នាក់នេះគឺគាត់អន់ណាស់អន់មិនពេនថោកទាបពេលណាហើយដែលរ៉ាម៉ាឌនចូលមកដល់ហើយហើយគាត់នៅមានជីវិតតាំងខែរ៉ាម៉ាឌនបែរទៅជាគាត់អត់សុំទោសធ្វើអំពើល្អឲ្យរហូតដល់ផុតរ៉ាម៉ាឌនគេអត់មកអំពើឲ្យគាត់នៅពីចាត់ទុកថាបុគ្គលនេះជាបុគ្គលដែលអន់អន់ថយបំផុតឬក៏ថោកទាបបំផុតនៅក្នុងឆាកជីវិតរបស់គាត់អញ្ចឹងមានន័យថាឱកាសរបស់គាត់ដែលគាត់ត្រូវសុំទោសពីអល់ឡោះធម្មតាមនុស្សម្នាក់ម្នាក់តែងតែមានកំហុសចឹងឱកាសរ៉ាម៉ាឌននេះជាឱកាសដែលគាត់ត្រូវលៀងបាបកម្មរបស់គាត់តាមរយៈការសុំទោសពីអល់ឡោះជាម្ចាស់តែបែរទៅជាបណ្ដែតបណ្ដោយរហូតដល់ផុតរ៉ាម៉ាឌនរយៈពេល29ថ្ងៃឬ30ថ្ងៃគាត់អត់បានសុំទោសពីអល់ឡោះជាម្ចាស់នេះគឺជាកំហុសចឹងនៅពីចាត់ទុកថាជាបុគ្គលដែលអន់នៅពីយើងក៏បានបញ្ជាក់ថាបុគ្គលម្នាក់ម្នាក់គឺតែងតែមានកំហុសគ្មានណាមួយអត់ទេកំហុសចឹងការសុំទោសពីអល់ឡោះជាប្រចាំជាការចាំបាច់ណាស់សម្រាប់បុគ្គលម្នាក់ម្នាក់ដោយដែលមីយើងបានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកថាគុលុបនីអាដាមខតាវ៉ាខៃរុខតាអ៊ីនអតវ៉ាប៊ូណាមានន័យថាមនុស្សគ្រប់រូបតែងតែមានកំហុសតែងតែខុសហើយប៉ុន្តែអ្នកដែលខុសល្អចាត់ទុកថាជាអ្នកដែលខុសហើយប៉ុន្តែល្អវិញនោះគឺជាអ្នកដែលចេះសារភាពកំហុសគឺតើវត្តសុំទោសពីអល់ឡោះស៊ុបហានតាឡាអញ្ចឹងសូមបីតារ៉ាស៊ូលសឡាំលោកក៏តែងតែសុំទោសពីអល់ឡោះក្នុងមួយថ្ងៃរហូតដល់100ដងរ៉ាស៊ូលឡោះសាឡាមក្នុងពេលដែលរ៉ាស៊ូលឡោះលោកអត់មានកំហុសចុះតម្រាំមនុស្សទូទៅក្រៅពីរ៉ាស៊ូលរបស់អល់ឡោះជាម្ចាស់គឺតែងតែខុសដែលជាពិសេសយើងអគិតសម័ននេះគឺកំហុសច្រើនណាស់ម្នាក់កំហុសច្រើនណាស់អញ្ចឹងទាមទារឲ្យយើងសុំពីអល់ឡោះជាម្ចាស់ជាប្រចាំកុំទុកនេះកាលណាយើងទុកជួនកាលអាចយើងអត់មានឱកាសទេយើងអត់មានឱកាសសម្រាប់សុំទោសពីអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាទេចំណុចទី4បង្ហាញពីអត្តមភាពសម្រាប់ខែរ៉ាម៉ាឌនខែរ៉ាម៉ាឌនគឺជាខែដែលអល់ឡោះជាម្ចាស់បានបើកទ្វារសូរ្យគរហើយនឹងបិទទ្វារនរកាហើយនឹងចងសៃតនកុំឲ្យកកោមនុស្សអញ្ចឹងចំណុចនេះបង្ហាញថាអល់ឡោះបើកទ្វារសូរ្យគរបិទទ្វារនរកានឹងចងសៃតននេះគឺចង់បង្ហាញអំពីបង្ហាញប្រាប់ថាផលបុណ្យដែលអល់ឡោះត្រៀមទុកឲ្យច្រើនសម្រាប់អ្នកដែលប្រឹងប្រែងធ្វើអំពើល្អប្រឹងប្រែងធ្វើអំពើល្អគឺអល់ឡោះឲ្យផលច្រើនប៉ុន្តែផ្ទុយទៅវិញប្រសិនបើបុគ្គលនោះមិនធ្វើអំពើល្អទេក៏អ្វីដែលអល់ឡោះទុកឱកាសឲ្យគាត់នេះគឺគាត់នៅតែមិនទទួលបានផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាដដែលរ៉ាស៊ូលុលឡោះសាឡាមបានបញ្ជាក់នៅក្នុងហាឌីសមួយថាអ៊ីザយាអរ៉ាម៉ាឌានហ្វុតទីហាសអប៊ូវ៉ាប៊ុលជាណាទីវ៉ាហ្គុលលីកាត់អប៊ូវ៉ាប៊ុនណារវ៉ាស៊ុហ្វីដាទីសសយ៉ាទីននៅក្នុងគីតាបមូស្លីមរ៉ាមូស្លីមមានន័យថានៅពេលណាដែលខែរ៉ាម៉ាឌានចូលមកដល់គេនឹងបើកទ្វារចំហទ្វារសូរ្យគរចំហទាំងអស់ហើយគេនឹងបិទទ្វារនរកាទាំងអស់ហើយគេនឹងចាប់សៃតានគេចងសៃតានអញ្ចឹងពាក្យថាបើកទ្វារសូរ្យគរបិទទ្វារនរកានឹងចងសៃតានដូចលើកឡើងដែរមិញថាចង់សំដៅទៅលើថាឲ្យទុកឱកាសឲ្យអ្នកដែលប្រឹងប្រែងធ្វើល្អគឺទទួលបានផលច្រើនពីអល់ឡោះហ៊ូស៊ុបហានតាឡា
នៅមានសំណួរមួយលើកឡើងថាចុះបើសិនបើចងសៃតនហើយចុះហេតុអីបានជានៅពេលបួសនេះមនុស្សតែងតែមានរកម្មរកុសនឹងគ្នាអ្នកខ្លះពេលចិត្តស្រាយបួសហ្នឹងក៏មានពាក្យសម្ដីធ្ងន់ធ្ងរនឹងគ្នាក៏មានពួកដោយសារប្រភពដែលធ្វើក៏គេហៅថាប្រភពដែលបង្កចលាចលសម្រាប់យើងមនុស្សម្នាក់ម្នាក់នេះមិនមែនតែសៃតនមួយទេវាមានហាវ៉ានុបស៊ូរបស់យើងផងដែរឃើញទេហើយវាមានអំពើម៉ាក់សៀតផងដែរអញ្ចឹងសៃតនចងហើយប៉ុន្តែអំពើម៉ាក់សៀតហាវ៉ានុបស៊ូរបស់យើងនេះក៏យើងត្រូវទប់ដែរអានឹងបានវាអត់មានបញ្ហាតែបើគិតថាសៃតនអឡោះចងទៅហើយអញ្ចឹងយើងនៅអំពើម៉ាក់សៀតយើងនៅប្រព្រឹត្តមានន័យថាគេហៅថាភាពចលាចលក្នុងពេលដែលយើងមោះនេះក៏វានៅតែជាបញ្ហាដដែលចឹងប្រភពនៃនាំឲ្យយើងភាពចលាចលមិនមែនតែមានជាមួយតែសៃតនតែមួយទេគឺមានអំពើម៉ាក់សៀនហើយថានៅស៊ូនៅក្នុងខ្លួនរបស់យើងផងដែរចំណុចទី5ដែលបង្ហាញអំពីឧត្តមភាពរបស់ខែរមឡនដែលអល់ឡោះបានលើកតម្កើងគឺអល់ឡោះបានលើកលែងទោសឲ្យសម្រាប់មនុស្សដកទោសចេញពីនរកាទោះបីជាបុគ្គលនោះអត់ទាន់ស្លាប់ក៏ដោយមានន័យថាអល់ឡោះជាម្ចាស់ទ្រង់ដឹងបំផុតអ្វីដែលបានកើតឡើងអ្វីដែលកំពុងកើតឡើងអ្វីដែលនឹងកើតឡើងសម្រាប់មកខ្លុករបស់អល់ឡោះជាម្ចាស់ឧទាហរណ៍របស់គុលម្នាក់ដំណើររបស់គាត់នឹងទៅរកនរការរបស់អល់ឡោះដោយសារបាបកម្មរបស់គាត់អញ្ចឹងតាមរយៈការទូអាររបស់គាត់តាមរយៈការអំពើល្អរបស់គាត់អល់ឡោះដកនៅបលើនៅបាបកម្មនោះចេញពីនរការអញ្ចឹងហើយបានជានៅក្នុងហាឌីសបញ្ជាក់ជាច្រើនចំណុចថាវលីលាហ៊ីឧតកោមីនណារវាហ្សាលីកាគុលឡៃឡាមានន័យថាអល់ឡោះហ៊ូស៊ុបហានតាឡាទ្រង់មានសិទ្ធទ្រង់មានផ្ដល់ឱកាសនឹងដកយកនៅកំហុសរបស់មនុស្សចេញពីនរកាហើយលោកធ្វើដូច្នេះឬក៏ទ្រង់ធ្វើដូច្នេះនៅខែរ៉ាម៉ាដានគឺរៀងរាល់យប់នៅក្នុងខែរ៉ាម៉ាដានអញ្ចឹងមានន័យថាឱកាសដែលយើងត្រូវសុំពីអល់ឡោះដើម្បីឲ្យយើងរួចផុតអំពីអាសាព្រោះយើងមិនដឹងថាតើដំណើរជីវិតរបស់យើងម្នាក់ម្នាក់នៅថ្ងៃក្រោយនេះទៅជាយ៉ាងណាទេអញ្ចឹងឱកាសរ៉ាម៉ាដាននេះជាឱកាសដែលយើងសុំទុកឲ្យហើយសុំពេលបច្ចុប្បន្នសុំទុកឲ្យហើយកុំឲ្យអល់ឡោះជាម្ចាស់ដាក់ទណ្ឌកម្មឬក៏ឲ្យអល់ឡោះជាម្ចាស់មកអំពូនឲ្យហើយអញ្ចឹងតាមចំណុចនេះគឺបង្ហាញប្រាប់យើងថាវាជាឱកាសដែលសម្រាប់យើងទាំងអស់គ្នាក្នុងការសាងអំពើល្អផងហើយក្នុងការសុំពីអល់ឡោះទុកក្នុងពេលដែលក្រែងលួយយើងជ្រួលជ្រោះយើងសុំពីអល់ឡោះជាម្ចាស់កុំឲ្យអល់ឡោះយកទណ្ឌកម្មឬក៏ដាក់ទណ្ឌកម្មយើងនៅពេលយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីថ្ងៃមួយលោកបាននិយាយទៅកាន់អាប៊ូបាកាអស៊ីឌីករ៉ាឌីយ៉ាឡោះអានហូដែលជាខាលីហ្វារបស់លោកបន្ទាប់ពីលោកទៅខាលីហ្វាទី1នេះថ្ងៃមួយនប៊ីបាននិយាយថាអន្តអតីកុលឡោះមីនណាត់មានន័យថារូបអ្នកឯងអាប៊ូបាកាគឺជាអ្នកដែលអល់ឡោះដោះលែងពីភ្លើងនរកមកចឹងក្នុងពេលដែលអាប៊ូបាកានៅមានជីវិតចឹងនិយាយថាទោះកំហុសអាប៊ូបាកានឹងគឺនប៊ីយើងធ្វើសាក់សៃថាគាត់អត់មានទោសចូលនរកទេចូលសុគតអាឡោះសុគតតាំងពីនៅរស់មកម្លេះចំណុចទី6ដែលបង្ហាញអំពីឧត្តមភាពនៅក្នុងខែរ៉ាម៉ាដានផងដែរក៏អល់ឡោះជាម្ចាស់បានទុកឱកាសដ៏សមរម្យបំផុតសម្រាប់ខ្ញុំរបស់អល់ឡោះក្នុងការប្រឹងប្រែងធ្វើអំពើល្អទុកឱកាសដោយសារអល់ឡោះជាម្ចាស់បានដូចបញ្ជាក់នៅក្នុងហាឌីសរបស់រ៉ាស៊ូលុល្លោះ ឯសាឡាមថាវ៉ាយូណាឌីមូណាឌិនយ៉ាបាហ្គីលខៃរអកបិលវ៉ាយ៉ាបាហ្គីលប៊ីលឆរីអកសិរវ៉ាលាហូអ៊ូតកោអ៊ូមីនណារវ៉ាហ្សាលីកាគុលឡៃឡាអញ្ចឹងមានសំឡេងអំពាវនាវមួយបានស្រែកឡើងប្រាប់ថាឲ្យអ្នកដែលចង់ធ្វើអំពើល្អចូលអ្នកប្រឹងប្រែង
ធ្វើអំពើល្អសម្ដៅទៅលើប្រឹងប្រែងធ្វើអំពើល្អនៅក្នុងខែដ៏ល្អនេះគឺខែរ៉ាម៉ាដានហើយក៏មានសំឡេងស្រែកប្រាប់អ្នកដែលសាងបាបកម្មថាអោអ្នកដែលសាងបាបកម្មចូលអ្នកបញ្ឈប់ទៅអ្នកបញ្ចប់សាងការសាងបាបកម្មរបស់ខ្លួនទៅហើយអល់ឡោះជាម្ចាស់ទ្រង់ជាអ្នកដែលដោះលែងមនុស្សបាបកម្មរបស់មនុស្សពីភ្លើងនរកហើយទ្រង់ធ្វើដូច្នេះគឺជារៀងរាល់យប់នៅក្នុងខែរ៉ាម៉ាដានចំណុចទី7ដែលជាចំណុចបង្ហាញអំពីឧត្តមភាពរបស់ខែរ៉ាម៉ាដានគឺអល់ឡោះជាម្ចាស់បើកទូលាយសម្រាប់ទទួលការបួងសួងរបស់បម្រើរបស់ទ្រង់យើងដឹងហើយថាអល់ឡោះជាម្ចាស់ទ្រង់ចិត្តរហម៉ាចិត្តទូលាយចិត្តមេត្តាករុណាទ្រង់ខឹងសម្បាចំពោះអ្នកសាងបាបកម្មចំពោះទ្រង់ប៉ុន្តែបើបុគ្គលនោះដឹងខ្លួនខុសអល់ឡោះមិនយកកំហុសទេនេះគឺជាសិហ្វាត់ម្ចាស់ដ៏មហាទូលំទូលាយរហម៉ាត់របស់អល់ឡោះជាម្ចាស់ដែលជាពិសេសគឺនៅក្នុងខែរ៉ាម៉ាដានដែលជាខែដែលល្អហើយអល់ឡោះរងចាំទទួលយកការសំណូមពររបស់មនុស្សតាមរយៈការសុំឬក៏តាមរយៈការសារភាពកំហុសគឺអល់ឡោះរងចាំទទួលទាំងអស់អល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងកូរ៉ានជុំវិញបញ្ហាការរងចាំទទួលតែពីបម្រើរបស់ទ្រង់ជុំវិញបញ្ហាការសារភាពកំហុសនៅក្នុងបន្ទូលរបស់ទ្រង់ថាبسم الله الرحمن الرحيم وإذا سألك عبادي عني فإني قريب أجيب دعوة الداعي إذا دعاني فليستجيبوا لي وليؤمنوا بي لعلهم يرشدون មានដែលថានៅពេលណាដែលបម្រើរបស់យើងសួរអ្នកអោមូហាម៉ាត់គឺ فإني قريب គឺយើងនៅជិតបំផុតអ៊ូជីបូដាវ៉ាតដាមានន័យថាយើងឆ្លើយតបទៅតាមអ្នកដែលសំណូមពរយើងនៅពេលដែលគេសុំយើងគឺយើងឆ្លើយតបអ្វីដែលគេសុំគឺយើងឆ្លើយតបដូច្នេះចូលពួកអ្នកឆ្លើយតបជួយអ្នកសុំមកយើងចុះហើយមានជំនឿមកលើយើងចុះសង្ឃឹមថាពួកអ្នកនឹងទទួលបានការចងអល់បង្ហាញពីយើងគឺពីអល់ឡោះសុបានជាម្ចាស់ចឹងអល់ឡោះនៅតែទទូចឲ្យសុំត្រង់ទៅត្រង់មកអំពូនឲ្យឲ្យសុំនៅពេលណាត្រូវការអីគឺសុំព្រះអល់ឡោះជាម្ចាស់ជាងក្នុងនាមយើងជាខ្ញុំរបស់អល់ឡោះដែលជាអ្នកខ្វះខាតក្នុងយើងជាខ្ញុំរបស់អល់ឡោះដែលជាអ្នកដែលត្រូវការពឹងព្រះអល់ឡោះជាម្ចាស់គ្រប់សកម្មភាពគ្រប់រូបភាពទាំងអស់ត្រូវតែសុំទូអាព្រះអល់ឡោះសុបានតាឡាដែលជាពិសេសក្នុងខែរ៉ាម៉ាដានរ៉ាស៊ូលុល្លោះសាសឡាមក៏បានបញ្ជាក់ផងដែរថាអ៊ីនណាឌូអាហ៊ូវលអ៊ីបាដាពាក្យថាឌូអានោះគឺជាអ៊ីបាដាមួយបន្តមកលោកសូតអាយាត់កូរ៉ានថាអ៊ូដូនីអស្តាជីបលាគុំإن الذين يستكبرون عن عبادتي سيدخلون جهنم داخرين بقولنا آمين ថាចូលឲ្យគេសុំយើងមកគឺយើងឆ្លើយតបចំពោះគេដល់ឡែកអ្នកណាហើយដែលមោទនភាពអំពីអ៊ីបាដាតរបស់យើងមានអ៊ីបាដាតទីពីការធ្វើអ៊ីបាដាតមកចំពោះយើងមានន័យថាការទូអានេះគឺគេនឹងត្រូវចូលឋាននរកដ៏មហាសែនថោកទាបបំផុតដូច្នេះទាំង7ចំណុចនេះគឺបង្ហាញអំពីឧត្តមភាពក្នុងខែរ៉ាម៉ាដានដែលទាមទារឲ្យយើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលមានជំនឿចំពោះអល់ឡោះស៊ុបហានវ៉ាតាឡាត្រូវប្រឹងប្រែងត្រូវតស៊ូព្រោះយើងមានឱកាសជួបខែរ៉ាម៉ាដានមិនប្រកាសថាពេលក្រោយឬក៏ឆ្នាំក្រោយយើងជួបខែរ៉ាម៉ាដានទេហើយដែលជាពិសេសគឺអ៊ីបាដាតមួយចំនួនដែលឧស្តាមូសានឹងលើកបញ្ជាក់ប្រាប់ទាមទារឲ្យយើងប្រឹងប្រែងពុំមួយស្រាប់យើងប្រឹងប្រែងប្រឹងទាំងអស់គ្នាអ្នកណាប្រឹងនឹងបានតែអ្នកណាមិនប្រឹងគឺនឹងអត់បានទេសូមធ្វើយ៉ាងម៉េចក៏ដោយកុំយកហេតុផលដើម្បីដកខ្លួនចេញពីការបួសខែរ៉ាម៉ាដានប្រសិនបើ
មិនមានលក្ខណៈនៃច្បាប់អនុគ្រោះទេបើមិនដូច្នោះទេគឺយើងជាពាក់បួសដែលជារគុណមួយក្នុងចំណោមរគុណអ៊ីស្លាមហើយព្រោះយើងសង្កេតឃើញថាបងប្អូនអ៊ីស្លាមរបស់យើងមួយចំនួនគឺមានការធ្វេសប្រហែសចំពោះការបួសក្នុងខែរ៉ាម៉ាឌានដែលជាពិតវាជាកាតព្វកិច្ចរបស់យើងពេលខ្លះយើងសង្កេតឃើញថាយុវជនបួសមិនបានតែបែរទៅជាបុគ្គលដែលមានវ័យចំណាស់អ្នកខ្លះតក់ខ្លះមីខ្លះចាស់ជរាតែគាត់នៅបួសតែទៅជាយុវជនឬក៏យុវនារីដែលមានកម្លាំងពេញបែរទៅជាហេតុផលរបស់គាត់មួយចំនួនក៏អត់បួសហើយគាត់មិនបានមកចូលរួមធ្វើអ៊ីបាដាតតាមអ៊ីបាដាតណាដែលអល់ឡោះបានកំណត់នៅក្នុងខែរ៉ាម៉ាឌាននៅក្នុងខែរ៉ាម៉ាឌាននេះគឺជាការខាត់បោះយើងមានឱកាស29ថ្ងៃឬ30ថ្ងៃក្នុងមួយឆ្នាំដែលជាពេលវេលាដែលអល់ឡោះផ្ដល់ឱកាសឲ្យបំផុតដូច្នេះត្រូវប្រឹងប្រែងអស់លទ្ធភាពដើម្បីឲ្យយើងទទួលបានផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានតាឡាដូច្នេះខ្ញុំសូមបញ្ចប់ការណាសិហាត់របស់ខ្ញុំប៉ុណ្ណេះដើម្បីឲ្យស្តាតគាត់ជួយរំលឹកអំពីកាតព្វកិច្ចអ្វីខ្លះដែលគាត់បីធ្វើក្នុងខែរ៉ាម៉ាឌានហាសាវ៉ាសលឡាណាប៊ីជីណាមូហាំម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីជម៉ាអ៊ីន السلام عليكم ورحمة الله تعالى وبركاته صلى الله على نبينا محمد سوم لام نكون យ៉ាងជ្រាលជ្រៅដល់លោកស្តាតូហ្សាលីដែលបានបកស្រាយយ៉ាងក្បោះក្បាយពាក់ព័ន្ធនឹងឧត្តមភាពនៃលក្ខណៈពិសេសនៃខែរ៉ាម៉ាឌានដូចអ្វីដែលស្តាតបានបញ្ជាក់ប្រាប់រ៉ាម៉ាឌានគឺជាឱកាសសម្រាប់យើងទាំងអស់គ្នាមានន័យថាវាមិនមានច្រើនទេអ្នកឥស្លាមដែលគាត់ត្រូវបានអល់ឡោះសុលឡាពយាពេលឲ្យគាត់បានជួបនៅខែរ៉ាម៉ាឌានវាជាឱកាសពិសេសសម្រាប់គាត់យើងឃើញថាមានមនុស្សជាច្រើនដែលគាត់ក្រោយពេលស្លាប់គឺមានក្តីប្រាថ្នាអញ្ចឹងប៉ុន្តែគាត់អត់ឱកាសទេអញ្ចឹងអ្នកដែលត្រូវបានអល់ឡោះសម្រាប់ពជាពេលគាត់បានជួបនៅខែរ៉ាម៉ាឌានជាឱកាសដ៏ល្អជួនកាលតាមរយៈរ៉ាម៉ាឌាននេះអាចជំរុះចោលបាបកម្មគាត់ពីមុនទាំងអស់អ្នកខ្លះបាបកម្ម10ឆ្នាំ20ឆ្នាំ30ឆ្នាំឬក៏ដកខ្លះមកជីវិតគាត់ពីមុនមកធ្វើខុសប៉ុន្តែតាមរយៈរ៉ាម៉ាឌានដែលគាត់ថាវត្តទៅជាអល់ឡោះសម្រាប់តាមរយៈទង្វើល្អដែលគាត់ធ្វើជួនកាលអល់ឡោះសម្រាប់អាចជំរុះបាបកម្មគាត់ចោលទាំងអស់ជួនកាលអ្នកខ្លះពីមុនមកធ្វើប្រហែសមិនបានធ្វើអាម៉ាល់អ៊ីបាដាតច្រើនទេប៉ុន្តែតាមរយៈរ៉ាម៉ាឌាននេះជួនកាលអាចលើកឋានៈគាត់នៅក្នុងសូរ្យគររបស់អល់ឡោះសុលឡាដូចជាអ្នកដែលគាត់ធ្វើអ៊ីបាដាត30ឆ្នាំ40ឆ្នាំឬ60ឆ្នាំអញ្ចឹងវាជាឱកាសបើសិនយើងពិនិត្យមើលអ្នកប្រកបមុខរបររស៊ីនៅពេលរដូវកាលគាត់មកដល់ឧទាហរណ៍អ្នកនេសាទជួនកាលមួយសប្តាហ៍ពីរសប្តាហ៍អាចគាត់រកនៅក្នុងពេលផ្សេងអាចមួយឆ្នាំប៉ុន្តែនៅក្នុងរដូវកាលគាត់គាត់ប្រើពេលតិចប៉ុន្តែផលច្រើនចឹងជាពួកយើងដែលជាអ្នកមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានហូតាឡារ៉ាម៉ាឌានគឺយើងត្រូវដាក់ថាជាឱកាសជាឱកាសសម្រាប់យើងដែលមិនមែនគ្រប់គ្នាសុទ្ធតែអាចទទួលបានរ៉ាម៉ាឌាននោះទេគឺតលតែអ្នកដែលអល់ឡោះស៊ុបឡាអនិតស្រឡាញ់គាត់អល់ឡោះស៊ុបឡាផ្ដល់ឲ្យគាត់ហើយសូមឌូអាពីអល់ឡោះស៊ុបឡាឲ្យយើងបានជួបនៅខែរ៉ាម៉ាឌានទាំងអស់គ្នានៅក្នុងឆ្នាំនេះជាកិច្ចបន្តខ្ញុំសូមបកស្រាយដោយសង្ខេបពាក់ព័ន្ធនឹងអ៊ីបាដាតអ្វីខ្លះដែលយើងត្រូវធ្វើហើយនឹងគួរធ្វើនៅក្នុងខែរ៉ាម៉ាឌានអ៊ីបាដាតទី1ដែលយើងត្រូវធ្វើនៅក្នុងខែរ៉ាម៉ាឌានក៏ដូចជាខែផ្សេងដែរនោះគឺការរក្សាឲ្យបានខ្ជាប់ខ្ជួននៅសាឡាតដែលជាកាតព្វកិច្ចដែលអល់ឡោះសុលឡាបានដាក់មួយថ្ងៃមួយយប់5ពេលនេះអ្នកខ្លះគាត់អាចនិយាយថាសាឡាតខែផ្សេងក៏គាត់ធ្វើដែរហេតុអីបានជាក្នុងខែរ៉ាម៉ាឌានត្រូវរំលឹកពីសាឡាតដែរជាការពិតទោះជានៅក្នុងខែរ៉ាម៉ាឌានក៏សាឡាតនេះនៅតែជាអ៊ីបាដាតដែលមានលក្ខណៈសំខាន់ជាងអ៊ីបាដាតផ្សេងៗដដែលព្រោះថាវាជាសសរទ្រូងរបស់សាសនាអ៊ីស្លាមរបស់យើងសួរថាប្រសិនបើបុគ្គលម្នាក់គាត់ជាអ្នកអ៊ីស្លាមហើយសសរទ្រូងរបស់គាត់ខ្សោយយើងឃើញថាបើផ្ទះបើគៀបើសសរខ្សោយសសរនឹងអន់សសរនឹងអត់រឹងមាំសួរថាតើអាចត្រូវរួចអត់ចឹងមិនអាចទេគៀទាំងមូលនឹងក៏ខ្សោយដែរអញ្ចឹងសាឡាតមិនថានៅក្នុងខែរ៉ាម៉ាឌានឬខែផ្សេងទេវានៅតែជាអ៊ីបាដាតដែលជាអតិភិប
និងជាអ៊ីបាដាតដែលមានលក្ខណៈសំខាន់បំផុតដែលយើងត្រូវយកចិត្តទុកដាក់វាជាកាតព្វកិច្ចដែលសំខាន់ជាងគេបន្ទាប់ពីកាលីម៉ាសាដាយើងដឹងថារុកុនអ៊ីស្លាមគឺមាន5បន្ទាប់ពីកាលីម៉ាសាដាគឺសាឡាតមានន័យថាវាជារុកុនដ៏សំខាន់បំផុតនៅក្នុងសាសនាអ៊ីស្លាមរបស់យើងហើយបុគ្គលណាហើយដែលគាត់រក្សាសាឡាតបានត្រឹមត្រូវគាត់នឹងមានពលឺគាត់នឹងមានអំណះអំណាងគាត់នឹងរួចផុតនរការរបស់អល់ឡោះសុផានូតលានៅថ្ងៃគៀមាត់ប៉ុន្តែអ្នកដែលបន្តរក្សាសាឡាតនេះឲ្យបានខ្ជាប់ខ្ជួនទីគាត់នឹងមិនមានពលឺទេនៅថ្ងៃដែលជួបនឹងអល់ឡោះសុឡាគាត់នឹងមិនមានអំណះអំណាងទេនៅថ្ងៃដែលជួបនឹងអល់ឡោះសុឡាហើយគាត់នឹងពិបាកក្នុងការរួចផុតពីអាដាបរបស់អល់ឡោះសុផានូតលានៅថ្ងៃគៀមាត់ប្រសិនបើយើងពិនិត្យមើលកតាបកិច្ចមួយនេះវាខុសពីកតាបកិច្ចផ្សេងយ៉ាងម៉េចអល់ឡោះសុឡាដាក់កតាបកិច្ចនេះឲ្យនប៊ីយើងដែលឲ្យនប៊ីយើងទៅទទួលផ្ទាល់យើងឃើញថាការងារដែលថ្នាក់លើដាក់ឲ្យថ្នាក់ក្រោមហើយឲ្យទទួលផ្ទាល់មិនផ្ញើតាមរយៈដំណាមិនផ្ញើសបុតឲ្យទៅជួបផ្ទាល់ហើយណែនាំផ្ទាល់ស្គាល់ថាការងារនេះវាបង្ហាញពីភាពសំខាន់របស់វាអញ្ចឹងសាឡាតខុសពីអ៊ីបាដាផ្សេងខុសពីកតាបកិច្ចផ្សេងដែលអល់ឡោះសុឡាដាក់មកលើយើងទាំងអស់គ្នាអ៊ីបាដាផ្សេងផ្សេងអល់ឡោះសុឡាតាមរយៈជីប្រីលឲ្យនាំវហីផ្ដាល់ឲ្យនប៊ីយើងខណៈដែលនប៊ីយើងនៅលើផែនដីនេះប៉ុន្តែសាឡាតគឺឲ្យជីប្រេលនាំនប៊ីយើងទៅជួបនឹងអល់ឡោះសុផានូតាឡាផ្ទាល់ដើម្បីទទួលកាតព្វកិច្ចដ៏ធំធេងនេះពីអល់ឡោះសុផានូតាឡាតែយើងជាអ្នកអ៊ីស្លាមចាំបាច់ត្រូវតែឲ្យតម្លៃអ៊ីបាដាតមួយនេះឲ្យស័កសមនឹងតម្លៃរបស់វាឲ្យស័កសមនឹងតម្លៃរបស់វាហើយនៅថ្ងៃគីយ៉ាមាត់អ៊ីបាដាតដែលអល់ឡោះសុឡានឹងលើកយកមកជំនុំជម្រះមុនគេនោះគឺសាឡាតឯងដូចមានបញ្ជាក់ប្រាប់នៅក្នុងហាឌីសមួយដែលរ៉ាស៊ូលឡោះសាឡាមបានប្រសាសន៍ថាإن أول ما يحاسب به العبد يوم القيامة من عمله صلاته من إتحاب بقات عمل لكن لك يوم جمنون جمره منك سمراب كيام الله سبحانه وتعالى نتكي كيامانوك صلاة فإن صلحت فقد أفلح وأنجح فسن با صلاة ربك قد ترم ترهل أو بسا قد كي جينا لا جوك جاي قد نك جوك جاي وإن فسدت فقد أخاب وخسر فسن با صلاة ربك قد មិនពេញលេញសាឡារបស់គាត់មិនត្រឹមត្រូវវិញគាត់នឹងខ្លាយទៅជាអ្នកខាត់បងព្រោះនៅក្នុងកូរ៉ានអល់ឡោះសុឡាបានបញ្ជាក់ប្រាប់យ៉ាងច្បាស់អិនសាឡាតតានហាអានិលហ្វាសាអ៊ីវលមុនកាមានន័យថាពិតប្រកបសាឡានេះគឺរារាំងយើងអំពីទង្វើអសលធម៌ដូចជាកោសិណានិងទង្វើអក្រក់ផ្សេងផ្សេងអញ្ចឹងអ្នកដែលប្រតិបត្តិសាឡាត្រឹមត្រូវសាឡារបស់គាត់នឹងមានឥទ្ធិពលនៅក្នុងការរារាំងគាត់ពីប្រការអក្រក់ទាំងឡាយហើយសាឡារបស់គាត់នឹងមានឥទ្ធិពលក្នុងការជំរុញគាត់ឲ្យសាងទង្វើល្អផ្សេងផ្សេងប៉ុន្តែអ្នកខ្លះគាត់ថាគាត់នៅសាឡាតប៉ុន្តែគាត់នៅធ្វើទង្វើអក្រក់ជាច្រើនអ្នកខ្លះគាត់ថាគាត់ខ្ជិលច្រអូសក្នុងការធ្វើទង្វើល្អមានន័យថាម៉េចអ៊ុលម៉ាអ៊ីស្លាមថាឲ្យគាត់មើលសាឡាតរបស់គាត់ឡើងវិញជួនកាលសាឡាតរបស់គាត់មិនបានត្រឹមត្រូវទេទើបសាឡាតរបស់គាត់គ្មានប្រសិទ្ធភាពក្នុងការរារាំងគាត់ពីទង្វើអក្រក់ទាំងឡាយចូលពិនិត្យមើលតើគាត់សាឡាតត្រឹមត្រូវចាំពេលវេលាអត់គាត់អនុវត្តត្រូវត្រឹមត្រូវតាមសារៈរបស់សាឡាតអត់គាត់អនុវត្តតាមរកុនតាមមួយយប់របស់សាឡាតត្រឹមត្រូវអត់អញ្ចឹងចំណុចនេះយើងត្រូវពិនិត្យមើលឲ្យបានត្រឹមត្រូវអញ្ចឹងយើងត្រូវយកចិត្តទុកដាក់នៅក្នុងខែធម្មតាក៏ដូចជាខែរ៉ាម៉ាដនដែលយើងត្រូវយកចិត្តទុកដាក់ជាពិសេសគឺទៅលើអ៊ីបាដាតដែលជាសសរទ្រូងរបស់សាសនាអ៊ីស្លាមរបស់យើងនេះអ៊ីបាដាតដែលអ្នកបោះបង់ចោលអ៊ុលម៉ាអ៊ីស្លាមខ្លាវថាតើការហ្វីរឬអត់យើងឃើញថាអ៊ីបាដាតធំធេងមិនមែនជារឿងតូចតាចទេអ៊ីបាដាតផ្សេងផ្សេងកាលណាបោះបង់ចោលអាចមានបាបកម្មធំប៉ុន្តែអ៊ុលម៉ាអ៊ីស្លាមមកដល់ថ្នាក់ខ្លាវថាតើចេញពីអ៊ីស្លាមឬអត់ប៉ុន្តែសាឡាតនេះគឺត្រូវបានអ៊ុលម៉ាអ៊ីស្លាមចាត់ទុកថាកាលណាបុគ្គលម្នាក់បោះបង់ចោលគាត់នឹងខ្លាយទៅជាអ្នកការហ្វីរខ្លាយទៅជាអ្នកដែលបោះបង់ជំនឿរបស់គាត់ខ្លាយទៅជាអ្នកដែលបោះបង់ជំនឿរបស់គាត់ហើយនៅក្នុងគម្ពីរអល់កុរអានអល់ឡោះសុលឡាបានព្រមានយ៉ាងខ្លាំងជាមួយអ្នកដែលបោះបង់ចោលសាឡាត
អល្លោះបានមានបន្ទូលថាហ្វខលាហ្វមីនបាឌីហ៊ីមខលហ្វុនអដាអូសសឡាវត្តបៅស្សហវ៉ាតហ្វសូហ្វយលកូនហ្គៃយ៉ាមានន័យថាក្រោយពីពួកគេនឹងមានមនុស្សមួយក្រុមមានមនុស្សខ្លះដែលគាត់ធ្វើប្រហែសលើកតាបកិច្ចសាឡាទីគាត់មើលស្រាលលើកតាបកិច្ចសាឡាទីគាត់បោះបង់ចោលពេលខ្លះធ្វើដែរប៉ុន្តែធ្វើអត់ត្រឹមត្រូវទេអល្លោះសូមប្រាប់ថាម៉េចវត្តបៅស្សហវ៉ាតហើយគាត់ធ្វើតាមហវ៉ានុបស៊ូរបស់គាត់ចំណងតណ្ហារបស់គាត់ធ្វើតាមអ្វីដែលខ្លួនចង់បានបោះបង់ចោលកតាបកិច្ចដែលអល្លោះសូមបានដាក់នេះអល្លោះពមានថាហ្វសូហ្វយលកូនហ្គៃយ៉ាគាត់នឹងជួបប្រទះនឹងភាពអន្តរាយអល្លោះសូមបញ្ជាក់ប្រាប់ថាគាត់នឹងអន្តរាយយ៉ាងពិតប្រាកដនៅក្នុងថ្ងៃដែលជួបនឹងអល្លោះសុផានហូវតអាឡាហើយដូច្នេះក្នុងនាមយើងជាអ្នកឥស្លាមគឺត្រូវឲ្យតម្លៃជាពិសេសលើកតាបកិច្ចសាឡាតនេះជាពិសេសនៅក្នុងខែរ៉ាម៉ាដានដ៏ល្អប្រពៃនេះរក្សាវាឲ្យបានខ្ជាប់ខ្ជួនបំផុតនៅពេលដែលសាឡាតយើងត្រឹមត្រូវអ៊ីបាដាតរបស់យើងផ្សេងផ្សេងនឹងកើតឡើងតាមនឹងព្រោះថាកាលណាសាឡាតត្រឹមត្រូវវានឹងមានឥទ្ធិពលក្នុងការជំរុញយើងធ្វើទង្វើល្អផ្សេងផ្សេងហើយវានឹងមានឥទ្ធិពលនៅក្នុងការរារាំងយើងពីទង្វើអាក្រក់ផ្សេងផ្សេងចំណែកអ៊ីបាដាតទី2ដែលសំខាន់នៅក្នុងខែរ៉ាម៉ាដានដែលយើងទាំងអស់គ្នាបានដឹងរ៉ាម៉ាដានគឺជាខែបួសអញ្ចឹងអ៊ីបាដាតទី2ដែលយើងត្រូវធ្វើហើយផ្ដល់អតិភិបជាពិសេសនោះគឺការបួសនៅក្នុងខែរ៉ាម៉ាដានវាជាកតបកិច្ចបួសរ៉ាម៉ាដានមិនមែនជាជំរើសទេអ្នកខ្លះក៏ថាគាត់រវល់ការងារតិចតួចគាត់យកឡេះដើម្បីបោះបង់ចោលការបួសជាការពិតចំពោះអ្នកដែលមានមូលហេតុអ៊ីស្លាមគឺមើលលើមូលហេតុរបស់គាត់បើមូលហេតុសមរម្យអនុញ្ញាតឲ្យគាត់ស្រាយប៉ុន្តែមានអ្នកខ្លះត្រូវបួសសងមានអ្នកខ្លះត្រូវចេញជាមហោបាហានដើម្បីជំនួសអ៊ីស្លាមមានដំណោះស្រាយសម្រាប់គាត់ប៉ុន្តែចំពោះអ្នកដែលមានលទ្ធភាពដែលយកឡេះបោះបង់ចោលកតបកិច្ចនេះគាត់គឺជាអ្នកដែលមានបាបកម្មធំបំផុតនៅក្នុងសាសនាអ៊ីស្លាមគាត់គឺជាអ្នកដែលប្រព្រឹត្តនៅបាបកម្មធំបំផុតមួយនៅក្នុងសាសនាអ៊ីស្លាមអល្លោះសម្រាប់បានបញ្ជាក់ពីកតាបកិច្ចនេះនៅក្នុងគម្ពីរអល់កុរអានថាសាហរ៉ូរ៉ាម៉ាដានអល់ឡាឌីអុនស៊ីលហ្វីហ៍អល់កុរអានហ៊ូដាលលីនាសវបៃណាទីមិនអល់ហ៊ូដាវលហ្វុរកានហ្វមិនសាហីដាមីនគុមុសសាហរ៉ហ្វលយសុមនៅខាងដើមអាយ៉ានេះអល់ឡោះសម្រាប់បានបញ្ជាក់ប្រាប់ពីលក្ខណៈពិសេសនៃខែរ៉ាម៉ាដានដោយសាទរ៉សាលីបានបញ្ជាក់ប្រាប់រួចហើយនៅខាងចុងអល់ឡោះសម្រាប់បានបញ្ជាក់ប្រាប់ថាហ្វមិនសាហីដាមីនគុមុសសាហរ៉ហ្វលយសុមមានន័យថាបុគ្គលណាដែលគាត់មានវត្តមានជួបនៅខែរ៉ាម៉ាដាននេះចូលឲ្យគាត់បួសនេះជាបទបញ្ជាពីអល់ឡោះសម្រាប់មិនមែនជាជំរឿសទេជាបទបញ្ជាហើយនៅក្នុងអាយ៉ាផ្សេងទៀតអល់ឡោះសម្រាប់បានបញ្ជាក់ប្រាប់ថាយ៉ាអាយូហាឡាឌីនអាមនូគូទីបាអាឡៃគុមុសសិយាមគមាគូទីបាអាឡាឡាឌីនមីនកាប់លីគុមឡាឡាគុមតតាកូនមានន័យថាអោបណ្ដាអ្នកដែលមានជំនឿជាមួយអល់ឡោះសុផានូតាឡាគេបានដាក់កតបកិច្ចលើអ្នកទាំងអស់គ្នាឲ្យបួសដោយដែលគេបានដាក់កតបកិច្ចបួសនេះលើអ៊ុម្មាត់ចំនួនមុនដើម្បីឲ្យពួកអ្នកកោតខ្លាចទៅចំពោះអល់ឡោះសុផានូតាឡាចឹងបួសជាកតបកិច្ចនៅក្នុងសាសនាអ៊ីស្លាមយើងត្រូវដាក់ក្នុងគោលការណ៍យើងថាបួសជាវ៉ាជាបជាកតបកិច្ចមិនមែនជាជំរឿសអ្នកខ្លះថ្ងៃណាគាត់ចង់បួសបួសថ្ងៃណាគាត់ចង់ស្រាយស្រាយតាមទំនឹងចិត្តរបស់គាត់ហើយគាត់អាចថាខ្លួនជាអ្នកអ៊ីស្លាមកាលនេះគឺមិនត្រឹមត្រូវទេនៅក្នុងសាសនាអ៊ីស្លាមចឹងអ្នកអ៊ីស្លាមដែលគ្រប់អាយុដែលពេញវ័យដែលមានប្រាជ្ញាស្មារតីដែលមានលទ្ធភាពនៅក្នុងការបួសមិនមែនជាអ្នកជំងឺហើយគាត់អត់មានមូលហេតុរារាំងពីការបួសដូចជាស្ត្រីដែលមានហេតុស្ត្រីដែលមាននិផាសហើយគាត់ជាអ្នកនៅក្នុងស្រុកភូមិបួសនេះគឺជាកតាបកិច្ចលើគាត់ដែលគាត់មិនអាចប្រកែកបាននោះទេប្រសិនបើគាត់អាងថាគាត់ជាអ្នកអ៊ីស្លាមជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុផានូតាឡាហើយយើងឃើញថារាល់អ៊ីបាដាទាំងអស់ដែលអល់ឡោះសុផាដាក់មកលើយើងទាំងអស់គ្នាផលប្រយោជន៍គឺមិនមែនអល់ឡោះសុផាអ្នកទទួលទេគឺយើងអ្នកទទួលនៅក្នុងនោះគឺការបួសនេះឯងអ្នកដែលទទួលផលពីការបួសគឺអ្នកបួសនេះឯងជាអ្នកដែលទទួលផលពីការបួសនេះបុគ្គលជារុគុនទី4នៃរុគុនអ៊ីស្លាមទាំង5របស់យើងយើងឃើញថាមានលក្ខណៈសំខាន់នៅពេលដែលអល់ឡោះសុលាដាក់បុគ្គលនេះគឺជារុគុននៅក្នុងសាសនាអ៊ីស្លាមមានន័យថាវាសំខាន់
យើងឃើញថាសាឡាតជារុកនមួយហើយបួសនេះក៏ជារុកនមួយនៅក្នុងសាសនាអ៊ីស្លាមនេះថាស្ថិតនៅក្នុងអំពើនៃអ៊ីបាដាតដែលមានសារៈសំខាន់ដែលយើងជាអ្នកអ៊ីស្លាមចាំបាច់ត្រូវតែយកចិត្តទុកដាក់ហើយផលរបស់វាអល់ឡោះសូឡាបានបញ្ជាក់ប្រាប់នៅក្នុងសំទោសនប៊ីមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមបានបញ្ជាក់ប្រាប់នៅក្នុងអាយាមួយថាមិនសាមរ៉ាម៉ដានអ៊ីម៉ានវ៉ាហ៊ីសាបាវ៉ាហ្វីរ៉ាលហូម៉ាតកដាមមិនធំបីមានថាបុគ្គលណាដែលគាត់បួសនៅក្នុងខែរ៉ាម៉ដានដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាហើយគាត់ចង់បានប៉ះឡាចង់បានផលបុណ្យពីអល់ឡោះសូឡាគេនឹងអភ័យទោសឲ្យគាត់ពីរាល់បាបកម្មដែលគាត់បានសាងពីមុនមកយើងឃើញថានេះជារ៉ហ្មាត់ដ៏ធំធេងពីអល់ឡោះស៊ុបហានូតាឡាបាបកម្មពីមុនមកអល់ឡោះសូឡាសន្យាអភ័យទោសឲ្យគាត់ប្រសិនបើគាត់បួសដែលមានអ៊ីម៉ានដែលមានជំនឿហើយបួសដើម្បីអល់ឡោះសូឡាអ៊ីខ្លាសដើម្បីអល់ឡោះសូឡាអ្នកខ្លះគាត់បួសតែប៉ុន្តែបួសតាមគ្នាអ្នកខ្លះពួកម្ដាយបួសហើយគ្រួសារបួសហើយអ្នកស្រុកភូមិបួសហើយអត់បួសអត់ការបួសតាមគេទៅការបួសប្រភេទនេះគឺអល់ឡោះសូឡាអត់ទទួលយកទេប៉ុន្តែអ្នកបួសដោយក្តីស្រឡាញ់អ្នកបួសដោយនឹកថាវាជាអ៊ីបាដាតអល់ឡោះសូឡាដាក់ឲ្យគាត់អ្នកបួសដោយយល់ថានេះជាអ៊ីបាដាតដ៏ធំធេងដែលអល់ឡោះសូឡាជ្រើសរើសឲ្យគាត់ហើយគាត់នឹងជាអ្នកដែលទទួលផលពីអល់ឡោះស៊ុបហានូតាឡានៅផលបុណ្យដ៏ធំធេងដូចនៅក្នុងហាឌីសកុស៊ីមួយដែលអល់ឡោះស៊ុបហានូតាឡាបានសន្យាថាអល់ឡោះនឹងអ្នកជាអ្នកតបស្នងផ្ទាល់ដល់អ្នកដែលបួសដូចមានបញ្ជាក់ប្រាប់នៅក្នុងហាឌីសកុស៊ីដែលនប៊ីមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមអាដីកាពីអល់ឡោះស៊ុបហានូតាឡាថាគុលអាមលីបនីអាដាមលហូលិសៀមហ្វអិននហូលីវអានាអជ្ជីប៊ីមានន័យថារាល់អាមលកូនចៅអាដាមទាំងអស់សម្រាប់គាត់លើកលែងតែបួសដែលសម្រាប់យើងហើយយើងជាអ្នកតបស្នងផ្ទាល់នៅពេលដែលអល់ឡោះស៊ុបហានូតាជាអ្នកមានបំផុតហើយត្រង់សន្យាតបស្នងផ្ទាល់ដោយមិនបានបញ្ជាក់ពីបរិមាណមានន័យថាចំនួនគឺវាធំធេងអ៊ីបាដាផ្សេងៗខ្លះអាច1ទៅជា10ឬ1700គឺមានចំនួនកំណត់ប៉ះឡារបស់វាប៉ុន្តែបួសអល់ឡោះសូឡាប្រាប់ថាអល់ឡោះជាអ្នកតបស្នងផ្ទាល់ដោយមិនកំណត់ចំនួននោះទេជាងវាបញ្ជាក់ពីលក្ខណៈធំធេងនៃអ៊ីបាដានេះហើយអ្នកអ៊ីស្លាមត្រូវដែលបួសត្រូវចងចាំថាបួសមិនមែនជាការបួសត្រឹមតែពីអាហារមួយមុខប៉ុណ្ណោះទេអ្នកខ្លះគាត់បួសតែពីអាហារអ្នកខ្លះគាត់បួសតែពីសាវាមានន័យថាគាត់រួមនៃជាមួយភក្តីរបស់គាត់ប៉ុន្តែទង្វើអក្រក់ផ្សេងៗគាត់នៅធ្វើការបួសប្រភេទនេះគឺមិនមែនជាការបួសដែលពេញលេញទេមិនមែនជាការបួសដែលអល់ឡោះស៊ុបហានតាឡាចង់បាននោះទេការបួសដែលពេញលេញគឺបួសទាំងអាហារបួសទាំងសាវាបួសទាំងប្រការអក្រក់ទាំងឡាយដែលអល់ឡោះស៊ុបហានតាឡាហាមឃាត់អញ្ចឹងអ្នកអ៊ីស្លាមការបួសរបស់គាត់គឺបួសទាំងទង្វើអាក្រក់ទាំងឡាយគាត់មិននិយាយដើមគេមិននិយាយប៉ះពាល់ដល់កិត្តិយសរបស់អ្នកដទៃមិនបំពានលើទ្រព្យសម្បត្តិអ្នកដទៃមិនកេងប្រវាញ់ទ្រព្យសម្បត្តិអ្នកដទៃគឺនៅក្នុងខែបួសគាត់តមទាំងអស់ខែផ្សេងក៏គាត់ត្រូវតមដែរប៉ុន្តែខែបួសគឺគាត់តមខ្លាំងជាងខែផ្សេងគាត់មានការប្រុងប្រយ័ត្នជាងខែផ្សេងផ្សេងចំពោះអ្នកដែលគាត់បួសតែអាហារកន្លែងនេះគឺការបួសរបស់គាត់អត់បានផលទេដូចមានបញ្ជាក់ប្រាប់នៅក្នុងហាឌីសដែលសូឡាសាឡាមបានបញ្ជាក់ប្រាប់ថាមិនឡំយដាក់កោលឫរវល់អាមលបីវល់យ៉ាល់ فليس លីឡាយហាជាតុនហ្វីអីយដាតអាមវ៉ាសារ៉ាបមានថាបុគ្គលណាដែលកោតរបស់បងចោលពាក្យសម្ដីពូតកុហកបោកប្រាស់ហើយនៅកោតនៅអនុវត្តទង្វើពូតកុហកបោកប្រាស់នៅទង្វើលឹងខ្លៅទង្វើបាបកម្មផ្សេងផ្សេងអឡោះសូឡាអត្រូវការទេការបោកបងចោលអាហារហើយនឹងការបោកបងចោលទឹករបស់គាត់អញ្ចឹងនៅក្នុងការបួសរបស់យើងក្នុងនាមយើងជាអ្នកឥស្លាមបានជាអត់អាហារបានជាតមអាហារបានជាតមសាវ៉ាដែលធ្វើឲ្យយើងមានការលុបបាក់យើងត្រូវធ្វើយ៉ាងណាឲ្យការបួសរបស់យើងទទួលបានផលបុណ្យពិតប្រាកដពីអល់ឡោះស៊ុបហានូហ៊ូវតាឡាជាងនេះជាអ៊ីបាដាតដែលសំខាន់ហើយនប៊ីបានបញ្ជាក់ប្រាប់នៅក្នុងអាយ៍ផ្សេងថាអសូវមូយុនណាមានន័យថាបួសគឺជារណាំងការពារពីឋានៈរូបរបស់អល់ឡោះស៊ុបហានូតាឡាហើយវាក៏ការពារពីប្រការអាក្រក់ផ្សេងផ្សេងនៅក្នុងខែរ៉ាម៉ាដានផងដែរហើយអ៊ីបាដាតសំខាន់ទី3ដែលយើងត្រូវយកចិត្តទុកដាក់គឺការប្រតិបត្តិសាឡាតតារ៉ាវីះ
នៅក្នុងខែរ៉ាម៉ាដនគឺយើងជាអ្នកអ៊ីស្លាមចាំបាច់ត្រូវតែយកចិត្តទុកដាក់លើអ៊ីបាដាទេហើយសាឡាតារាវីហ៍យើងអាចប្រតិបត្តិជាលក្ខណៈបរិជាម៉ានៅមស្ជីដក៏បានយើងអាចនៅតាមផ្ទះយើងក៏បានឬក៏ជាលក្ខណៈឯកជនក៏បានបើសិនមានស្ថានភាពនៃជំងឺ Covid ដែលរាតត្បាតមានលក្ខណៈអន់ថយឬក៏វិបត្តិទៅវិញហើយថ្នាក់ដឹកនាំយើងអនុញ្ញាតឲ្យយើងប្រតិបត្តិសាឡាតនៅមស្ជីដឡើងវិញយើងក៏បីរក្សាវានៅមស្ជីដយើងឃើញថាផលបានធំធេងការរក្សានៅមស្ជីដប៉ុន្តែបើសិនមានស្ថានភាពជំងឺនេះនៅតែរាតត្បាតមិនបញ្ហាទេយើងប្រតិបត្តិសាឡាតនៅផ្ទះរបស់យើងជាលក្ខណៈបរិជាម៉ាជាមួយនឹងគ្រួសារឬក៏ជាលក្ខណៈឯកជនសំខាន់គឺយើងរក្សាអ៊ីបាដាតដែលមានលក្ខណៈពិសេសនៅក្នុងខែរ៉ាម៉ាដាននេះនៅក្នុងអាយ៉ាតកូរ៉ានអល់ឡោះសុលឡាបានកោសសើរចំពោះអ្នកដែលរក្សាអ៊ីបាដាតនៅពេលយប់ដូចជាការសាឡាតនេះកុំថាឡើយនៅក្នុងខែរ៉ាម៉ាដានសូម្បីតែខែផ្សេងក៏ផលបុណ្យរបស់វាមានលក្ខណៈធំធេងដែរអ៊ីបាដាតនៅពេលយប់ដូចជាការប្រតិបត្តិសាឡាតនេះអល់ឡោះបានមានបន្ទូលបញ្ជាក់ពីស៊ីហ្វាតខ្ញុំរបស់អល់ឡោះសុលឡាដែលល្អប្រសើរនៅក្នុងនោះអល់ឡោះសុលឡាបានបញ្ជាក់ប្រាប់ថាវលឡាឌីណយប៊ីទូណលីរ៉ាប់ប៊ីហ៊ីមសុជដាវកិយាមាមានន័យថាអ្នកដែលគាត់ចំណាយពេលវេលានៅពេលយប់របស់គាត់លើការសុយោតហើយនឹងការឈរមានន័យថាលើការប្រតិបត្តិសាឡាតដែលជាអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាពាក់ព័ន្ធនឹងខែរ៉ាម៉ាដានរ៉ាស៊ូលឡោះសឡាឡាហ៍អាលៃហ៊ីវ៉ាសាល់ពាក់ព័ន្ធនឹងខែរ៉ាម៉ាដានជាពិសេសនៅក្នុងអាទិត្យមួយថាមិនកាមរ៉ាម៉ាដានអ៊ីម៉ានវ៉ាហ្ទិសាបាហ្គូហ្វីរ៉ាលាហ៊ូម៉ាតាក់ដមមីនហ្ស៊ំប៊ីហ៊មានន័យថាបុគ្គលណាដែលគាត់ប្រតិបត្តិសាឡាតនៅក្នុងខែរ៉ាម៉ាដានគឺសាឡាតតារវ៉ៃនៅក្នុងខែរ៉ាម៉ាដានដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលឡានិងរំពឹងផលបុណ្យពីអល់ឡោះសុលឡាគេនឹងអភ័យទោសឲ្យគាត់នៅរាល់បាបកម្មដែលមានពីមុនមកអញ្ចឹងយើងជាអ្នកអ៊ីស្លាមពេលវេលានៃសាឡាតតារវ៉ៃគឺទលាយយើងឃើញថាជាមួយបងប្អូននៅកោះរវល់រ៉ូស៊ីមិនអាចប្រតិបត្តិក្រៅពីអ៊ីសាភ្លាមនៅពេលយប់ក៏គាត់អាចធ្វើបានដែរយើងឃើញថាពេលវេលារបស់វាក្រៅពីអ៊ីសារហូតដល់សុបុកអញ្ចឹងពេលវេលាទលាយជាមួយអ្នកដែលគាត់ជាប់រវល់រ៉ូស៊ីមកផ្ទះវិញយប់ជ្រៅគាត់ក៏នៅតែអាចប្រតិបត្តិសាឡាតធ្វើយ៉ាងណាកុំឲ្យខាតផលបុណ្យដ៏ធំធេងនេះគឺជាយាមអានវត្តវាបានជប់ជួននៅក្នុងខែរ៉ាម៉ាដានដ៏ល្អប្រពៃដល់ឯអ៊ីបាដាតទី4គឺការសូត្រកូរ៉ានរ៉ាម៉ាដានគឺជាខែដែលអល់ឡោះសូឡាបានបញ្ចុះនៅគម្ពីរអល់កូរ៉ានដោយស្តាតហ្គាហ្សាលីបានបញ្ជាក់ប្រាប់រួចនៅក្នុងអាយាតកូរ៉ានអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថាសាហរ៉ាម៉ាដានអល់ឡាឌីអ៊ុនស៊ីលាហ្វីហ៊ីលកូរ៉ានហ៊ូដាលលិននាសវបៃណាតមីនអល់ហ៊ូដាវ៉ាល់ហ្វរកានមានន័យថាខែរ៉ាម៉ាដានជាខែដែលត្រូវបានគេបញ្ចុះនៅក្នុងនោះនៅគម្ពីរអល់កូរ៉ានដែលជាមគ្គុទ្ទេសសម្រាប់មនុស្សលោកនឹងជាការបកស្រាយនឹងជាការបង្ហាញពីមគ្គុទ្ទេសក្នុងការវិនិច្ឆ័យយើងថាកូរ៉ានគឺជាមគ្គុទ្ទេសសម្រាប់យើងជាអ្នកឥស្លាមជាច្បាប់សម្រាប់យើងជាអ្នកឥស្លាមដើម្បីអនុវត្តនៅក្នុងការធ្វើអ៊ីបាដាតនៅក្នុងការតអាទទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាហើយដូច្នេះខែរ៉ាម៉ាដានត្រូវបានគេឲ្យឈ្មោះថាជាខែកូរ៉ានហើយជីប្រីលអាឡៃសាឡាមតែងចុះមកបរៀននបីយើងកូរ៉ាននៅក្នុងខែរ៉ាម៉ាដានជីប្រីលសូត្រឲ្យនបីយើងហើយនបីយើងសូត្រឲ្យជីប្រីលស្ដាប់នៅក្នុងខែរ៉ាម៉ាដានអញ្ចឹងអ្នកឥស្លាមគឺគប្បីរៀបគម្រោងសម្រាប់ខ្លួនឯងនៅក្នុងខែរ៉ាម៉ាដានពាក់ព័ន្ធនឹងកូរ៉ានសួរថាគាត់ចង់សូត្របានប្រមាណចប់នៅក្នុងខែរ៉ាម៉ាដានម្ដងចប់ឬពីរចប់ឬបីចប់គាត់ត្រូវមានគម្រោងសម្រាប់ខ្លួនឯងបើសិនមកគាត់អត់មានគម្រោងទេគាត់ធ្វើដោយរញ៉េរញ៉ៃអត់មានគម្រោងច្បាស់លាស់គាត់មិនអាចសូត្របានច្រើនទេជាក់ស្ដែងអ្នកខ្លះរ៉ាម៉ាដានមួយកន្លងផុតទៅរ៉ាម៉ាដានទី2មកដល់រ៉ាម៉ាដានទី3មកដល់គាត់អត់អាចសូត្រកូរ៉ានបានមកចប់នៅក្នុងរ៉ាម៉ាដានដោយសារគាត់អត់មានគម្រោងត្រឹមត្រូវសូម្បីតែការងារយើងធម្មតាការដែលយើងចង់បានសម្រេចល្អដោយល្អប្រសើរគឺយើងត្រូវមានគម្រោងច្បាស់លាស់អញ្ចឹងពាក់ព័ន្ធនឹងការសូត្រកូរ៉ានក៏ជាដែរហើយនៅក្នុងចំណោមដបោមានខ្លះដែលអ៊ុលម៉ាយើងក៏បានលើកចំពោះបងប្អូនគាត់ចង់ចាប់មួយដងចប់មានន័យថាការសូត្រកូរ៉ានមួយដងចប់នៅក្នុងខែរ៉ាម៉ាដានបើសិនមកគាត់អត់មានពេលច្រើនទេគាត់អាចសូត្រនៅរៀងរាល់ពេលសាឡាតទាំង5វគ្គទូនឹង
ក្រោយពេលសាឡាតមកមកវកទូគាត់អាចសូត្រ4ទំព័រនៃកុរអាន5ពេលមានន័យថាមួយថ្ងៃគាត់អាចសូត្របាន20ទំព័រអញ្ចឹងនៅក្នុងខែរ៉ាម៉ាឌនហ្នឹងគាត់អាចចាប់គាត់អាចសូត្រកុរអានបានចាប់ទាំងមូលប៉ះសិនបើគាត់អត់មានពេលសូត្រពេលផ្សេងក្រោយពេលសាឡាតយើងឃើញថា4ទំព័រយើងចំណាយពេលមិនច្រើនទេវកទូក្រោយហ្វាយឺក្រោយទូហូតក្រោយអសរក្រោយមករ៉េបក្រោយអ៊ីសាក្រោយសុបុះយើងឃើញថាគាត់ចំណាយពេលសូត្រធ្វើយ៉ាងម៉េចឲ្យបាន4ទំព័រជាប្រចាំហើយពេលណាដែលគាត់រវល់ចង់បញ្ញាប់បន្ទាប់ពីសាឡាតគាត់បានសូត្រគាត់សងវិញនៅពេលក្រោយឬគាត់ទៅនៅក្នុងថ្ងៃនឹងដដែលអញ្ចឹងគាត់សូត្រមួយថ្ងៃគឺបាន20ទំព័រធ្វើរបៀបនេះក្នុងមួយខែគាត់អាចចប់កូរ៉ានបានយ៉ាងងាយស្រួលដែរមិនខែលំបាកទេជាជាងអ្នកខ្លះដែលគាត់អត់សូត្រទេមួយអាទិត្យនៅឃើញម្ដងមកអង្គុយបានមកជូកឯឧទាហរណ៍ឲ្យភ្លេចទៅវិញមួយទឹកទៀតតែ2 3ដងផុតរ៉ាម៉ាឌនបាទអញ្ចឹងការធ្វើអញ្ចឹងគឺអត់ត្រឹមត្រូវទេហើយចំពោះអ្នកដែលគាត់ចង់ចាប់2ដងនៅក្នុងខែរ៉ាម៉ាឌនពាក់ព័ន្ធនឹងការសូត្រកូអានគាត់អាចសូត្រក្រោយពេលសាឡាតមកវកទូនឹងគឺ8ទំព័រហើយចំពោះអ្នកដែលគាត់ចង់ចាប់3ដងគាត់បកើតាមនឹងក្រោយវកទូសាឡាតមួយគាត់អាចសូត្រ12ទំព័រអញ្ចឹងទៅហើយវកទូទី2គាត់សូត្រ12ទំព័រទៀតអញ្ចឹងគាត់អាចចាប់បាន3ដងអញ្ចឹងនេះជាគម្រោងដែលគាត់អាចរៀបចំបានច្បាស់លាស់ពាក់ព័ន្ធនឹងការសូត្រកូអានអ៊ីបាដាទី5ដែលអ្នកអ៊ីស្លាមគប្បីយកចិត្តទុកដាក់ពាក់ព័ន្ធនឹងខែរ៉ាម៉ាឌនយើងគឺការសតកោយើឃើញថាសតកោនៅក្នុងខែរ៉ាម៉ាឌនគឺមានលក្ខណៈពិសេសជាខែផ្សេងមានសេចក្តីរាយការណ៍ខ្លះពីរ៉ាស៊ូលឡោះសល្លឡាមពាក់ព័ន្ធនឹងបញ្ហានេះហើយយើងឃើញសេចក្តីរាយការណ៍មួយចំនួនបានបង្ហាញថាកានរ៉ាស៊ូលឡោះសល្លឡាមអាយវ៉ដនាសបិលខៃរវកានអាយវ៉ដម៉ាយកូនហ្វីរ៉ាម៉ាឌនមានថារ៉ាស៊ូលឡោះសល្លឡាមគឺជាមនុស្សដែលមានភាពសប្បុរសបំផុតចិត្តទលីបំផុតហើយពេលដែលរ៉ាស៊ូលឡោះសល្លឡាមសប្បុរសជាងគេនៅក្នុងរយៈពេលមួយឆ្នាំនេះគឺនៅក្នុងខែរ៉ាម៉ាឌនអញ្ចឹងរ៉ាស៊ូលគឺជាគំរូសម្រាប់យើងដែលយើងក៏បីបង្ហាញពីភាពសប្បុរសរបស់យើងអនុវត្តតាមរ៉ាស៊ូលឡោះសល្លឡាហ៊ូអាឡៃហ៊ីវ៉សាឡាមហើយការសតកោះនេះឃើញថាផលបំធំធេងនៅក្នុងខែផ្សេងក៏អញ្ចឹងដែរប៉ុន្តែខែរ៉ាម៉ាឌនគឺមានលក្ខណៈពិសេសជាងខែផ្សេងប្រសិនបើបងប្អូននៅគាត់មានលទ្ធភាពពិសេសយើងឃើញថានៅក្នុងស្ថានភាពដែលយើងកំពុងជួបប្រទេសនៅវិបត្តិប្រទេសយើងក៏ដូចជាពិភពលោកទាំងមូលជួបប្រទេសនៅវិបត្តិជំងឺ COVID-19 ដែលប៉ះពាល់សេដ្ឋកិច្ចរបស់បងប្អូនមួយចំនួនយើងឃើញថាអ្នកដែលមានលទ្ធភាពគាត់នេះជាឱកាសល្អសម្រាប់គាត់ជួយគេនៅពេលដែលគេមានតម្រូវការនេះផលបុណ្យវាធំធេងទោះជាអ្វីដែលគាត់ជួយនោះតិចតួចក៏ដោយយើងឃើញថាអល់ឡោះសូឡាមអពំពូនឲ្យមនុស្សម្នាក់ដោយសារឲ្យទឹកឆ្កែផឹកយើងឃើញថាទឹកឆ្កែផឹកតើមានតម្លៃប៉ុណ្ណាទឹកគាត់ឲ្យឆ្កែផឹកឲ្យអល់ឡោះសូឡាអភ័យទោសឲ្យគាត់អ្នកនឹងទាំងអស់ចុះយើងដែលជាអ្នកស្រាមយើងជួយមនុស្សនៅគ្រាដែលគាត់មានតម្រូវការចាំបាច់សួរថាតើផលបុណ្យវាធំធេងប៉ុណ្ណាបើសិនបើជួយសត្វដូចជាសត្វឆ្កែនៅគ្រាដែលវាមានតម្រូវការនឹងហើយជួយតែទឹកឲ្យវាផឹកនឹងអល់ឡោះសូឡាអភ័យទោសឲ្យគាត់ចុះយើងដែលជួយមនុស្សនៅពេលដែលគេមានតម្រូវការសួរថាផលបុណ្យវាយ៉ាងម៉េចអញ្ចឹងយើងត្រូវពិនិត្យមើលនៅក្នុងស្ថានភាពនេះចំពោះអ្នកដែលមានលទ្ធភាពជាពិសេសគឺនៅក្នុងខែរ៉ាម៉ាឌននេះឯងហើយលើសពីនេះយើងពិនិត្យមើលថាតើមានបងប្អូនឥស្លាមណាដែលគាត់បួសហើយគាត់ខ្វះខាតពាក់ព័ន្ធនឹងម្ហូបអាហារក៏មានម្ហូបអាហារហូបចុកគ្រប់គ្រាន់ចំណុចនេះគឺកាន់តែយើងត្រូវយើងជាអ្នកឥស្លាមកាន់តែត្រូវយកចិត្តទុកដាក់ព្រោះថាការផ្ដល់អាហារឲ្យអ្នកបួសគឺផលបុណ្យវាធំធេងធំធេងជាងសតកោផ្សេងៗទៀតនៅក្នុងខែរ៉ាម៉ាឌនតដែលពូនៅក្នុងអតីតរ៉ាស៊ូលឡោះបានបញ្ជាក់ប្រាប់ថាមិនផតរសអ៊ីមិនកានលហូមីសលអាជរីហ៊ីអិនហូហ្គៃរអិនហូឡាយុនកាសមិនអាជរសអ៊ីមីសៃមានន័យថាបុគ្គលណាដែលគាត់ផ្ដល់អាហារឲ្យគេស្រ័យបួសគាត់ទទួលបានផលបុណ្យដូចអ្នកបួសនឹងដែរប៉ុន្តែអល់ឡោះសូឡាអត់កាត់ផលបុណ្យអ្នកបួសនឹងឲ្យគាត់ទេផលបុណ្យអ្នកបួសនឹងបានពេញអល់ឡោះសូឡាផ្ដល់ឲ្យអ្នកដែលផ្ដល់អាហារឲ្យគេស្រ័យបួសនេះគឺគាត់ទទួលបានផលបុណ្យដូចអ្នកដែលបួសនឹងដែរអញ្ចឹងនេះជារ៉ហម៉ាត់ពីអល់ឡោះសូឡាអញ្ចឹងអ្នកខ្លះគាត់បួសមួយថ្ងៃ
គាត់អាចបានផលបុណ្យ10ថ្ងៃឧទាហរណ៍អញ្ចឹងគាត់បានបួសគាត់ខ្លួនឯងផងគាត់ផ្ដល់អាហារឲ្យគេ4 10នាក់សម្រាប់ស្រ័យបួសគាត់បានផលបុណ្យ10បន្ថែមទៀតអញ្ចឹងនេះជាលក្ខណៈពិសេសយើងឃើញថាជាលក្ខណៈពិសេសជារហម៉ាត់ពីអល់ឡោះស៊ុបហានូតាឡាដែលផ្ដល់ឲ្យយើងជាអ៊ីស្លាមអញ្ចឹងចំពោះអ្នកដែលគាត់មានលទ្ធភាពគឺគាត់បីជ្រើសរើសទុតិយឬច្រើននេះឃើញថាអាហារផ្ដល់ឲ្យគេស្រ័យបួសមិនទាល់តែអាហារដែលមានលក្ខណៈល្អប្រសើរខ្លាំងនេះឃើញថាបងប្អូននេះខ្លះគាត់មានតម្រូវការអ្នកក្រីក្រមួយចំនួនក៏មានតម្រូវការផ្គត់ផ្គង់ឲ្យគាត់ដូចជាអង្ករដូចជាអាហារចាំបាច់ឬក៏យ៉ាងហោចណាស់ពេលខ្លះគាត់ដាំស្លោឧទាហរណ៍គាត់ចែកចាយអ្វីដែលជាប្រការចាំបាច់សម្រាប់ការរស់នៅរបស់គាត់គឺគាត់នឹងទទួលបានផលបុណ្យធំធេងពីអល់ឡោះស៊ុបហានាហូវតាឡាអ៊ីបាដាតទី6ដែលយើងក៏បីយកចិត្តទុកដាក់ហើយវាជាអ៊ីបាដាតពិសេសគឺការធ្វើល្អចំពោះពុកម្ដាយនិងការផ្សារភ្ជាប់ចំណងសច្ចាលោហិតហើយអតិភិបទី1គឺពុកម្ដាយយើងឃើញថានៅក្នុងកូរ៉ានអល់ឡោះស៊ុបហានាហូវតាឡាបានដាក់បទបញ្ជាថាវ៉ាអ៊ីបាដុលឡោះវ៉ាឡាទុស្រីកូប៊ីហ៊ីសៃអាចូលពួកអ្នកធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហូវតាហើយកុំធ្វើសេរិចអ្វីមួយទៅចំពោះទ្រង់វ៉ាប៊ីលវ៉ាលីដៃនិអិហសានាហើយចំពោះពុកម្ដាយគឺចូលពួកអ្នកធ្វើល្អចំពោះពួកគាត់ទៅពីចឹងយើងឃើញថាការធ្វើល្អចំពោះពុកម្ដាយនេះអល់ឡោះស៊ុបហានាផ្សារភ្ជាប់នឹងការធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាបញ្ជាក់ពីធំធេងនៃហៈរបស់ពុកម្ដាយមកលើកូនកូនទាំងឡាយចឹងការធ្វើល្អចំពោះពុកម្ដាយជាអ៊ីបាដាតដែលងាយឲ្យបុគ្គលនោះចូលឋានសួគ៌របស់អល់ឡោះស៊ុបហានាបំផុតសូម្បីតែនៅក្នុងខែផ្សេងចុះទម្រាំនៅក្នុងខែរ៉ាម៉ាដានដែលជាខែដ៏ល្អប្រពៃចឹងឆ្លៀតឱកាសនៅក្នុងខែរ៉ាម៉ាដាននេះធ្វើនៅមូលហេតុដែលនាំឲ្យយើងទទួលបានឋានសួគ៌របស់អល់ឡោះស៊ុបហានាធ្វើនៅមូលហេតុដែលនាំឲ្យខ្លួនយើងជាផុតពីឋានរੂករបស់អល់ឡោះស៊ុបហានាតាឡាហើយនៅក្នុងនោះការធ្វើល្អចំពោះពុកម្ដាយគឺជាទង្វើដ៏ល្អបំផុតដែលយើងជាអ៊ីស្លាមគឺក៏បីកុំធ្វើប្រហែសអំពីវាទី7គឺកាយអតិកាវយើងឃើញថាបើសិនបើកាយអតិកាវយើងអាចធ្វើនៅម៉ាសិតដែលគេសាឡាតជុំអាត់គេឲ្យឈ្មោះថាម៉ាសិតយ៉ាមីបើសិនបើម៉ាសិតត្រូវបានគេអនុញ្ញាតឲ្យប្រតិបត្តិសាឡាតឡើងវិញប៉ុន្តែបើក្នុងស្ថានភាពដូចបច្ចុប្បន្នដែលអ្នកដឹកនាំរបស់យើងក្រសួងសុខាភិបាលក៏ដូចជាគណៈដឹកនាំជាន់ខ្ពស់របស់យើងឲ្យយើងណែនាំឲ្យយើងផ្អាកការជួបជុំដើម្បីប្រតិបត្តិសាឡាតជាលក្ខណៈជាម៉ាសឬជាម៉ាសដើម្បីចូលរួមការពារអំពីការរាតត្បាតនៃជំងឺ COVID-19 នេះគឺយើងចាំបាច់ត្រូវតែគោរពតាមអ៊ីបាដាតនេះគឺមិនបញ្ហាទេយើងមានអ៊ីបាដាតផ្សេងៗជាច្រើនធ្វើប៉ុន្តែប្រសិនបើគេអនុញ្ញាតគឺយើងអាចធ្វើបានជាពិសេសគឺនៅ10យប់ចុងក្រោយនៃខែរ៉ាម៉ាដានវាគឺជាសុណាហ៍នប៊ីយើងមូហាម៉ាត់ sallallahu alaihi wasallam ដែលនប៊ីយើងគឺតែងអតិកាជារៀងរាល់ឆ្នាំរហូតដល់ឆ្នាំដែលរ៉ាស៊ូលឡោះ sallallahu alaihi wasallam ទទួលមរណភាពគឺរ៉ាស៊ូលឡោះអតិកាដល់ទៅ20ថ្ងៃនៅក្នុងឆ្នាំនោះហើយអ៊ីបាដាតទី8គឺការវិគិរការសុំអភ័យទោសពីអល់ឡោះ sallallahu alaihi wasallamការតស្បេះការឌូអាយើងឃើញថានេះជាអ៊ីបាដាតដែលស្រាលបំផុតមិនទាមទារពេលវេលាច្រើនមិនទាមទារការចំណាយគឺអ៊ីបាដាតដែលយើងងាយធ្វើប៉ុន្តែផលបុណ្យវាធំធេងអញ្ចឹងនៅក្នុងខែរ៉ាម៉ាដានកុំឲ្យអណ្ដាតយើងទំនេរអីសោះផ្សារភ្ជាប់ជាមួយនឹងការវិគិរផ្សារភ្ជាប់ជាមួយនឹងការសុំឌូអាផ្សារភ្ជាប់ជាមួយនឹងការសុំអភ័យទោសទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាហើយទី9ចុងមួយចប់ដែលខ្ញុំចង់រំលឹកគឺពាក់ព័ន្ធនឹងអំរោះនៅក្នុងខែរ៉ាម៉ាដានចំពោះអ្នកដែលគាត់មានលទ្ធភាពអាចធ្វើទៅបានគឺរ៉ាស៊ូលឡោះ សាឡាមបានបញ្ជាក់ប្រាប់នៅក្នុងអតីតមួយថាអំរោះទុនហ្វីរ៉ាម៉ាដានហជ្ជទុនអីមានន័យថាការធ្វើអំរោះនៅក្នុងរ៉ាម៉ាដានគឺដូចជាការធ្វើហជ្ជជាមួយខ្ញុំហើយរបៀបថាអំរោះទុនហ្វីរ៉ាម៉ាដានតាឌីលុហជ្ជមានន័យថាការធ្វើអំរោះនៅក្នុងរ៉ាម៉ាដាន
គឺទទួលបានផលបុណ្យដូចជាការធ្វើហជ្ជីនេះជាផលបុណ្យធំធេងបើសិនមកយើងអាចធ្វើបានក្នុងកលៈទេសៈដែលយើងអាចធ្វើបានប៉ុន្តែនៅក្នុងកលៈទេសៈនៃការរៀបបាននៃជំងឺនេះគឺយើងមិនអាចធ្វើបានទេយើងធ្វើអ៊ីបាដាតផ្សេងៗដែលល្អប្រសើរហើយយើងអាចទទួលបានផលបុណ្យធំធេងពីអល់ឡោះសុផានៅហួតឡាចានេះជាអ៊ីបាដាតសំខាន់មួយចំនួនដែលខ្ញុំចង់រំលឹកនៅក្នុងពេលដ៏ខ្លីនេះហើយជាទីបញ្ចប់គឺសូមរំលឹកជាពិសេសយើងត្រូវយកចិត្តទុកដាក់លើអ៊ីបាដាតដែលអល់ឡោះសុផាដាក់ជាកាតព្វកិច្ចព្រោះថានៅក្នុងអទេគុស៊ីមួយអល់ឡោះសុផាបានបញ្ជាក់ប្រាប់ថាវមាតកររបអ៊ីលៃអាប់ឌីប៊ីស៊ៃហាប់អ៊ីលៃមីមាហ្វតរតហូអឡៃមានន័យថាខ្ញុំរបស់យើងមិនបានធ្វើអ៊ីបាដាតអ្វីមួយចិត្តខ្លួនមកជាមួយយើងហើយយើងស្រឡាញ់ជាងអ៊ីបាដាតដែលយើងដាក់ជាកាតព្វកិច្ចនោះទេយើងត្រូវយកចិត្តទុកដាក់អ្នកស្លាមគឺត្រូវដឹងពីតម្លៃនៃអ៊ីបាដាតអ៊ីបាដាតអល់ឡោះសុផាដាក់ជាហ្វារឌូឲ្យអតិភិបវាជាពិសេសបន្ទាប់ពីធ្វើហ្វារឌូហើយចាំយើងពិនិត្យមើលសុណិតណាដែលសំខាន់ធ្វើបន្ទាប់អ្នកខ្លះគាត់ឲ្យអតិភិបលើបការសុណិតជាងហ្វារឌូហ្វារឌូបែរជាគាត់ធ្វើប្រហែលខ្លះនេះគឺអត់ត្រឹមត្រូវទេចឹងយកចិត្តទុកដាក់ជាពិសេសលើហ្វារឌូរក្សាឲ្យបានខ្ជាប់ខ្ជួនហើយក្រោយមកគឺមើលសុណិតណាដែលមានលក្ខណៈសំខាន់ហើយមើលសុណិតណាដែលថាត់នៅក្នុងលំដាប់បន្តទៀតហើយទន្ទឹមនឹងការធ្វើអ៊ីបាដាតយើងក៏ចាំបាច់ត្រូវតែជៀសវាងពីបកៈអាក្រក់ដែរដូចគ្នានៅក្នុងសារាវុជនកាលអ៊ីបាដាតយើងធ្វើផលបុណ្យច្រើនប៉ុន្តែយើងបំផ្លាញអ៊ីបាដាតរបស់យើងតាមរយៈទង្វើសេរីធំសេរីតូចអីវាបោះសម្អាតអ៊ីបាដាតចោលអញ្ចឹងវាដូចជាអត់បានផលខំធ្វើដល់នេះហត់ប៉ុន្តែយើងបំផ្លាញខ្លួនឯងទៅវិញអញ្ចឹងកុំធ្វើជាអ៊ីបាដាតបានធ្វើដល់នេះហត់ហើយរក្សាវាបានខ្ជាប់ខ្ជួនជៀសវាងពីទង្វើដែលបំផ្លាញអ៊ីបាដាតរបស់យើងជៀសវាងពីទង្វើដែលបំផ្លាញអ៊ីបាដាតរបស់យើងចានេះជាអ្វីដែលខ្ញុំចង់រំលឹកនៅក្នុងនីតិដ៏សង្ខេបនេះហើយយើងក៏ដូចជាដល់ម៉ោងហើយដែរស្ដាប់ស្ទើរយើងដល់ម៉ោងហើយដែរហើយសូមអភ័យទោសពីបងប្អូនយើងផងប្រហែលជាយើងមិនអាចទទួលសំណួរបានទេដោយសារយើងដល់ម៉ោងអញ្ចឹងនៅមុននឹងលាបងប្អូនយើងសូមអូស្តាតមានសាលាសាលីមានអ្វីចង់រំលឹកជាសង្ខេបឬក៏ណាសិហាដល់បងប្អូនយើងដែលកំពុងទស្សនាសូមក្រុមជើងបិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមចំណាំបញ្ចប់កម្មវិធីរបស់យើងខ្ញុំសូមចូលរួមបន្ថែមបន្តិចទៀតថាពេលបច្ចុប្បន្ននេះយើងកំពុងស្ថិតនៅក្នុងអំបលាមួយដ៏ធំដែលជាពិសេសក្នុងពិភពលោកទាំងមូលអញ្ចឹងគឺសំណុំពរខ្ញុំសំណុំពរខ្លួនឯងក៏ដូចជាពុំមួយស្លាមតាធ្វើយ៉ាងម៉េចក៏ដោយយើងប្រឹងប្រែងប្រតិបត្តិឲ្យបាននៅគោលការណ៍របស់ក្រសួងដើម្បីឲ្យបានជៀសផុតពីបលាយើងកុំគិតស្មានថាយើងតវកាលចំពោះអល់ឡោះអ្នកខ្លះក៏តវកាលចំពោះអល់ឡោះក៏ប៉ុន្តែតវកាលគឺមានហេតុមានផលរបស់វាអញ្ចឹងការប្រតិបត្តិតាមថ្នាក់ដឹកនាំនៅក្នុងកលតិស័កដែលយើងជួបបញ្ហានេះមិនមែនមានន័យថាថ្នាក់ដឹកនាំលោកដាក់គោលការណ៍មកនេះដើម្បីបិទសិទ្ធិណាទេតែធៀបពិតដើម្បីធានាបាននៅសុខសន្តិភាពទាំងអស់គ្នាពីព្រោះកាលណាយើងមិនប្រតិបត្តិតាមគោលការណ៍របស់ថ្នាក់ដឹកនាំទេមានន័យថាយើងហាក់បីដូចជាយើងបំពានទៅលើច្បាប់ហើយសាសនាអ៊ីស្លាមគឺឲ្យគោរពថ្នាក់ដឹកនាំណាស់ដែលជាពិសេសក្នុងស្ថានភាពដែលលោកចេញជាគោលការណ៍អ្វីមួយព្រោះដើម្បីគ្របដណ្ដប់ទៅលើសង្គមទាំងមូលណាសង្គមទាំងមូលដូច្នេះគឺគ្មានអ្វីក្រៅពីការសូមឲ្យពលរដ្ឋអ៊ីស្លាមប្រតិបត្តិឲ្យខាងតែបានជាពិសេសក្នុងនាមយើងជាអ្នកដែលមានជំនឿនេះឯងយើងគុំគិតថាយើងត្រូវតែមកសម្បិះយ៉ាងរួមគ្នាក្នុងពេលដែលច្បាប់មិនទាន់អនុញ្ញាតអានឹងមិនមែនជាមានន័យថាយើងគ្រប់ថ្នាក់ដឹកនាំទេអញ្ចឹងគោលការណ៍នេះគឺជាគោលការណ៍មួយឬក៏ដំណើរដែលការគិតនេះគឺជាដំណើរការគិតមួយខុសហើយនេះគឺគិតមួយខុសហើយដែលជាពិសេសយើងឃើញថាយើងគិតថាស្រុករបស់យើងឥឡូវនេះគឺជំងឺនេះវាកំពុងតែវាលុកខ្លាំងហើយកុំភ្លេចសុំព្រះអល់ឡោះស៊ុបហានតាឡាយើងធ្វើមូលហេតុទាំងអស់នេះហើយទាំងពាក់ម៉ាស់ទាំងលៀងអកលគំលៀតសង្គមតាមអ្វីដែលជាការណែនាំហើយ
ហើយយើងក្នុងនាមយើងជាអ្នកមានជំនឿយើងសូមព្រះអម្ចាស់ទៀតសូមព្រះអម្ចាស់អឡោះដកយកបលិនេះចេញដើម្បីឲ្យយើងសុខសប្បាយទាំងអស់គ្នាជាពិសេសគឺនៅស្រុកយើងនេះឯងនេះគឺជាអ្វីដែលខ្ញុំសូមចូលរួមប៉ុណ្ណេះចាស់សាឡាសូមថ្លែងអំណរគុណដល់ Ustad Ghazali ហើយខ្ញុំក៏សូមថ្លែងអំណរគុណដល់បងប្អូនយើងទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមជាមួយយើងទាំងអស់គ្នានៅក្នុងរាត្រីនេះសង្ឃឹមថាអឡោះសូឡានឹងផ្ដល់បរិការដល់យើងនៅក្នុងការចូលរួមផ្ដល់អ្វីដែលជាបរិការដែលមានប្រយោជន៍សម្រាប់យើងនៅក្នុងការចូលរួមនៅក្នុងរាត្រីនេះហើយក៏សូមផ្ដាំផ្ញើដល់បងប្អូនទាំងអស់គ្នាដោយអ្វីដែល Ustad Ghazali បានរំលឹកគឺយើងទាំងអស់គ្នាគឺចាំបាច់ត្រូវតែគោរពតាមសេចក្តីណែនាំរបស់ថ្នាក់ដឹកនាំយើងឃើញថានៅក្នុងសម័យកាលវិធានាបើសិនបើយើងចង់មានសុវត្ថិភាពគឺចាំបាច់ត្រូវតែពាក់ព័ន្ធនឹងការដឹកនាំគឺចាំបាច់ត្រូវតែស្ដាប់តាមការណែនាំរបស់ថ្នាក់ដឹកនាំហើយចំពោះយើងជាអ្នកឥស្លាមពាក់ព័ន្ធនឹងចំណេះដឹងឥស្លាមបើសិនបើយើងអត់ចង់វង្វេងទេគឺយើងត្រូវស្ដាប់តាមតួនាទីរបស់យើងអ្នកដែលមានចំណេះដឹងអ៊លម៉ារបស់យើងដែលមានចំណេះដឹងដែលគាត់ផ្ដល់ជាដំបូន្មានពាក់ព័ន្ធនឹងការធ្វើឥបាដាទៅជាមួយអល់ឡោះស៊ុបហានូតាឡាហើយពាក់ព័ន្ធនឹងការចូលរួមចំណែកនៅក្នុងការការពារពីការរាតត្បាតនៃជំងឺគឺយើងឃើញថាក្រសួងសុខាភិបាលគឺបានដាក់ចេញនូវគោលការណ៍ជាច្រើនដែលយើងឃើញថាការគោរពតាមនេះមិនមែនជាជំរើសទេវាជាកាតព្វកិច្ចហើយវាជាបទបញ្ជារបស់អល់ឡោះស៊ុបហានូតាឡាអ្នកដែលគាត់គោរពតាមគាត់នឹងទទួលបានផលបុណ្យពីអល់ឡោះស៊ុបហានូតាឡាចឹងចូលរួមការពារទាំងអស់គ្នាដែលអនុវត្តនៅសាបាប់នេះជាមូលហេតុជាក់ស្ដែងដែលយើងត្រូវធ្វើយើងចាំបាច់ត្រូវតែអនុវត្តនៅមូលហេតុជាក់ស្ដែងហើយយើងកុំភ្លេចសុំទូអាទៅជាមួយអល់ឡោះស៊ុបឡានោះគឺជាអល់ឡោះស៊ុបឡាគឺជាអ្នកកំណត់នៅបញ្ហាផ្សេងៗចឹងតាមរយៈទូអារបស់យើងទៅជាមួយអល់ឡោះស៊ុបឡាពិសេសនៅក្នុងខែរ៉ាម៉ាដានយើងសុំទូអាពីអល់ឡោះស៊ុបឡាទាំងអស់គ្នាដើម្បីអល់ឡោះស៊ុបឡារំដោះយើងទាំងអស់គ្នាក៏ដូចជាបងប្អូនយើងក៏ដូចជាប្រជាជនយើងប្រទេសជាតិយើងហើយនិងពិភពលោកទាំងមូលអំពីគ្រោះថ្នាក់ឬក៏បញ្ហាដែលបង្កឡើងដោយជំងឺ COVID-19 នេះហើយសូមផ្ដាំផ្ញើជាថ្មីម្ដងទៀតគឺកុំភ្លេចអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលដើម្បីការពារពីជំងឺនេះគឺមាន3ការពារ3កុំគឺឃើញថានៅក្នុងការណែនាំហើយយើងជាអ្នកឥស្លាមគឺពាក់ព័ន្ធនឹងស្ថានភាពលំបាកនៅក្នុងស្ថានភាពដែលមានចលាចលគឺយើងចាំបាច់ត្រូវតែស្ដាប់តាមការណែនាំរបស់អ្នកដឹកនាំព្រោះយើងឃើញថាវាកុំឲ្យបញ្ហានឹងកាន់តែរីករាលដាលហើយពិបាកគ្រប់គ្រងចឹងយើងឃើញថាការស្ដាប់តាមការណែនាំផ្សេងៗយើងតាមដានសេចក្តីណែនាំផ្សេងៗពីថ្នាក់ដឹកនាំវានឹងធ្វើឲ្យយើងគឺដឹងពីស្ថានភាពនោះហើយដឹងពីព័ត៌មានដែលត្រឹមត្រូវគឺជៀសវាងអ្នកខ្លះក៏ស្ដាប់ពីលេខវិការដែលជាគ្មានប្រភពច្បាស់លាស់កន្លែងនេះគឺអាចឲ្យគាត់ទទួលព័ត៌មានមិនពិតចឹងចាំបាច់ត្រូវតែស្ដាប់តាមការណែនាំរបស់អ្នកដឹកនាំហើយទទួលព័ត៌មានពីក្រសួងឬក៏ស្ថាប័នជាក់លាក់ដែលមានទួនាទីលើផ្នែកនោះករណីនេះគឺយើងនឹងមានសុវត្ថិភាពលើបញ្ហានេះហើយនៅចុងបញ្ចប់សូមទូអាពីអល់ឡោះស៊ុបឡាឲ្យបងប្អូនទាំងអស់គ្នាគឺជៀសផុតពីបកអក្រក់ទាំងឡាយហើយសូមទូអាពីអល់ឡោះស៊ុបឡាឲ្យពជាយើងទាំងអស់គ្នាពីជំងឺ COVID-19 ក៏ដូចជាជំងឺអក្រក់ផ្សេងៗហើយនៅទីបញ្ចប់គឺសូមទូអាកាហ្វារ៉ាមជ្លីសុបហានកឡាហ៊ូវិហមឌីកអស្ហាដអឡាអ៊ីឡាហ៍អិលឡាអន្តអស្តាហ្វីរុកាវអតូបអ៊ីឡៃក